សម្រាប់នៅរដ្ឋធានីភ្នំពេញនិងខេត្តនានានឹងគឺឃើញថាចន្លាប់កម្លាំងទ័ពរត់ក្រោះមានកំភ្លើងបាញ់យន្តហោះមានកំភ្លើងអីសពបែបយ៉ាងសូមសួរលោកគឹមសុខថាកូនហ៊ុនម៉ាណែតនឹងកើតជំងឺអីបានជាទៅធ្វើរឿងអញ្ចឹងទៅកើតជំងឺដឹងខ្លួនដឹងខ្លួនថាអំណាចតាំងពីឪដល់កូនអត់មានប្រជាពលរដ្ឋគ្រប់គ្រងទេហើយការចល័តកម្លាំងប្រដាប់អាវុធបែបដូចនេះណាមិនប្រកាសថាអាចបង្ក្រាបប្រជាពលរដ្ឋដោយជោគជ័យឡើយសូមរកឧទាហរណ៍មួយទៅមើលនៅលើពិភពលោកប្រទេសដែលមានរដ្ឋធម្មនុញ្ញចែងប្រជាធិបតេយ្យអាចប្រើកម្លាំងកងទ័ពប្រដាប់អាវុធដើម្បីបង្ក្រាបប្រជាពលរដ្ឋបានរហូតទេអត់ទេការចល័តកម្លាំងកងទ័ពវាមានមុខពីរដែរសូមបងប្អូនប្រជាពលរដ្ឋកុំបារម្ភពេកក៏វាមានមុខពីរដែរមុខទី1ដំបូងឡើយពួកកងទ័ពកម្លាំងប្រដាប់អាវុធទាំងអស់នោះអាចនិយាយប្រាប់មេដឹកនាំថាគេស្មោះត្រង់នឹងមេដឹកនាំប៉ុន្តែតែដល់ដំណាក់កាលទី2គឺដំណាក់កាលប្រជាពលរដ្ឋស្រុកគ្នាមែនទេណាដូចនៅបងខ្លះដែរចឹងដូចនៅប្រទេសមួយចំនួនលើពិភពលោកបងខ្លះដែរជាឧទាហរណ៍ចុងក្រោយមួយហ្នឹងណាដល់ដំណាក់កាលប្រជាពលរដ្ឋនាំគ្នាក្រោកឡើងស្រុកគ្នាមែនទេទីទីយុតិធម៌ទីទីមានការផ្លាស់ប្ដូរពេលនោះកម្លាំងកងទ័ពប្រដាប់អាវុធដែលចល័តនោះក៏ជាការចល័តដើម្បីគ្រប់គ្រងប្រជាពលរដ្ឋដែរហើយគេអាចនៅជាមួយប្រជាពលរដ្ឋនិងទម្លាក់មេដឹកនាំផ្ដាច់ការចោលដូច្នេះការចាត់កម្លាំងកងទ័ពនោះមិនប្រកាសថាជារឿងជោគជ័យរបស់មេដឹកនាំផ្ដាច់ការទេដល់ដំណាក់កាលចុងក្រោយក៏អាចជារឿងជោគជ័យរបស់ប្រជាពលរដ្ឋដែរនៅពេលដែលប្រជាពលរដ្ឋទាមទារយុតិធម៌ទាមទារប្រជាធិបតេយ្យការពារទឹកដីជាតិហើយរឿងទាំងអស់នេះបុកទម្លុះបេះដូងកងទ័ពឲ្យមើលឃើញថានោះគឺជារឿងដ៏សំខាន់ដែលពួកគេត្រូវបំពេញតួនាទីឲ្យបានត្រឹមត្រូវដើម្បីការពារប្រជាពលរដ្ឋពេលដែលកំពុងប្រដាប់អាវុធនឹកឃើញផ្លូវត្រូវបែបនេះនឹងសកម្មក្នុងការការពារប្រជាពលរដ្ឋពួកមេដឹកនាំផ្ដាច់ការក៏ដល់ទីបញ្ចប់ឯងដែរលោកកឹមសុខជាទូទៅនៅក្នុងប្រទេសកម្ពុជាយើងការមកធ្វើបាតកម្មជុំជុំអីមួយហ្នឹងគឺត្រូវសុំច្បាប់ឧបមាថាការជុំជុំនៅពេលនេះมันមានការសុំច្បាប់ទេតើខុសទេរឿងហ្នឹងយើងត្រូវពិនិត្យខ្លឹមសាររដ្ឋធម្មនុញ្ញខ្លឹមសាររដ្ឋធម្មនុញ្ញចែងច្បាស់អំពីប្រជាធិបតេយ្យសេរីពហុបកហើយយើងទាំងអស់គ្នានាំគ្នាស្វែងថាប្រជាធិបតេយ្យសេរីពហុបកគឺប្រជារដ្ឋជាធំយើងដឹងទាំងអស់គ្នាប៉ុន្តែរឿងមួយនៅក្នុងក្របខ័ណ្ឌប្រជាធិបតេយ្យសេរីពហុបកដែលថ្ងៃនេះខ្ញុំចង់ចែករំលែកដល់យុវជនដល់និស្សិតដល់ប្រជាពលរដ្ឋខ្មែរទូទៅថាគោលការណ៍សំខាន់នៃប្រជាធិបតេយ្យសេរីពហុបកគឺប្រជារដ្ឋជាធំប៉ុន្តែរឿងមួយទៀតគឺការផ្លាស់ប្ដូរប្រជាធិបតេយ្យគឺការផ្លាស់ប្ដូរណាលោកឆាំឆាននេះគ្មានការផ្លាស់ប្ដូរគ្មានប្រជាធិបតេយ្យទេហើយការផ្លាស់ប្ដូរនៅក្នុងសង្គមប្រជាធិបតេយ្យពិតមែនតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌សេរីត្រឹមត្រូវនឹងយុត្តិធម៌ការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ហើយមិនមែនប្រឡែងដែរណាដឹកនាំដោយស្ដាប់សំឡេងប្រជាពលរដ្ឋទៀតសំឡេងប្រជាពលរដ្ឋមិនបាច់ទៅដល់រាប់លានអ្នកទេតែអ្នកក៏ត្រូវតែស្ដាប់សំឡេងប្រជាពលរដ្ឋដែរណាអាហ្នឹងនៅក្នុងសង្គមប្រជាធិបតេយ្យណាដូច្នេះការផ្លាស់ប្ដូរហ្នឹងត្រូវឆ្លងកាត់ការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ហើយនៅស្រុកខ្មែរយើងមាននៅអាការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ហ្នឹងអត់មានទេពេលដែលគ្មានការបោះឆ្នោតដោយសេរីដោយត្រឹមត្រូវដោយយុត្តិធម៌ហើយមិនដឹកនាំនោះដល់ឡើងកាន់អំណាចដោយការបោះឆ្នោតផ្លន់ឆន្ទៈរបស់ប្រជាពលរដ្ឋណានៅតែបង្ហាញថាខ្លួននឹងអត់បានផ្លាស់ប្ដូរទៀតអត់ផ្លាស់ប្ដូរចិត្តគំនិតចង់ឲ្យមានការសម្របសម្រួលអត់ផ្លាស់ប្ដូរចិត្តគំនិត
ចង់ឲ្យមានការប្រកួតប្រជែងត្រឹមត្រូវហើយបង្ក្រាបប្រជាពលរដ្ឋដូច្នេះនៅក្នុងជំរឿនផ្លាស់ប្ដូរចុងក្រោយរបស់ប្រជាពលរដ្ឋគឺការស្រុកគ្នាឲ្យមេដឹកនាំនឹងចេញពីព្រោះមេដឹកនាំនឹងអត់បានគោរពគោលការណ៍ប្រជាធិបតេយ្យដែលត្រូវទាមទារឲ្យមានការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ទេម្ល៉េះហើយចុងក្រោយនៅប្រទេសណាក៏ដោយសិទ្ធិអំណាចរបស់ប្រជាពលរដ្ឋគឺទាមទារឲ្យអ្នកនងចុះចេញហើយសួរថាតើបាតុកម្មរបស់ប្រជាពលរដ្ឋឧទាហរណ៍ថាមិនចាំបាច់ប្រាប់មកតើខុសច្បាប់ទេអត់ខុសទេនៅក្នុងសង្គមប្រជាធិបតេយ្យគេនិយាយអំពីការជូនដំណឹងច្បាប់កម្ពុជាយើងណាជូនដំណឹងទៅដល់អាជ្ញាធរអំពីការធ្វើបាតុកម្មប៉ុន្តែលោកឆាំចាន់នេះការជូនដំណឹងនេះជូនដំណឹងទៅនរណាយើងនិយាយឲ្យច្បាស់ណាជូនដំណឹងទៅអាជ្ញាធរឬរដ្ឋាភិបាលស្របច្បាប់មិនមែនជូនដំណឹងទៅរដ្ឋាភិបាលខុសច្បាប់ទេឥឡូវយើងមានរដ្ឋាភិបាលស្របច្បាប់ឲ្យជូនដំណឹងហើយឬនៅអត់មានទេដូច្នេះបើអត់មានស្ថាប័នស្របច្បាប់ឲ្យគាត់ជួយដំណឹងផងម្ល៉េះហើយប្រជាពលរដ្ឋមានតែប្រមូលផ្ដុំគ្នាដោយអហិង្សាទាមទារឲ្យមានការផ្លាស់ប្ដូរមួយឲ្យមានរដ្ឋាភិបាលស្របច្បាប់ហើយបើរដ្ឋាភិបាលសប្ដាហ៍ថ្ងៃនៅតែមានប្រជាពលរដ្ឋអត់ឈប់ទេចំណុចមួយទៀតដែលចង់បង្ហាញថាការទាមទាររបស់ប្រជាពលរដ្ឋមិនមែនជារឿងខុសច្បាប់ទេគាត់ប្រមូលផ្ដុំគ្នាប្រសិទ្ធទូទៅដើម្បីឲ្យពួកអ្នកដឹកនាំកាន់អំណាចខុសច្បាប់ចុះចេញពីអំណាចគឺសកម្មភាពរបស់ប្រជាពលរដ្ឋមិនខុសច្បាប់ទេនៅត្រង់ណាឥឡូវខ្ញុំលើកឧទាហរណ៍មួយទៀតលោកឆាំឆានីទៅអានកាសែតអឺរ៉ុបមើលទៅអានកាសែតអាមេរិកមើលទៅមើលកាសែតនៅជប៉ុនមើលបណ្ដាញព័ត៌មានធំធំ CNN BBC មើលស្ដាប់អ្នកជំនាញអន្តរជាតិមើលតើគេនិយាយថាពលរដ្ឋបង់ក្លាដេសខុសច្បាប់ទេទៅអានអ្នកណាថាពលរដ្ឋបង់ក្លាដេសខុសច្បាប់អត់ទេអ្នកជំនាញអន្តរជាតិអ្នកសិទ្ធិមនុស្សអ្នកច្បាប់អន្តរជាតិធំធំគេមានសរសើរសរសើរពលរដ្ឋបង់ក្លាដេសថាក្លាហានទម្លាក់មេដឹកនាំបដិការនឹងខុសច្បាប់ពីព្រោះមេដឹកនាំដែលពលរដ្ឋបង់ក្លាដេសទម្លាក់គឺមេដឹកនាំខុសច្បាប់នៅកម្ពុជាក៏អញ្ចឹងដែរពលរដ្ឋមិនបានទៅចង់ទម្លាក់មេដឹកនាំរូបណាមួយដែលស្របច្បាប់ទេពលរដ្ឋទាមទារយុត្តិធម៌ទាមទារឲ្យមានរដ្ឋាភិបាលស្របច្បាប់ដើម្បីដោះស្រាយបញ្ហាជាតិកាលណារដ្ឋាភិបាលហ្នឹងមិនព្រមកែតម្រង់និងបោះឆ្នោតឲ្យទៅជាស្របច្បាប់គឺមិនអាចឈរជើងនឹងបានឡើយម្ល៉េះហើយសកម្មភាពទាមទាររបស់ប្រជាពលរដ្ឋអត់មានខុសទេអត់មានខុសតើតែសោះលោកកំសត់បច្ចុប្បន្នភាពដែលស្ថានភាពមានភាពតានតឹងខ្លាំងសម្រាប់ប្រជាពលរដ្ឋនិងអ្នកបញ្ចេញមតិនៅក្នុងប្រទេសកម្ពុជាហើយរឿងទាំងអស់ហ្នឹងគឺកើតចេញពីរឿងកិច្ចព្រមព្រៀងតំបន់អភិវឌ្ឍន៍ត្រីកោណឬហៅកាត់ថា CLV ជាមួយគ្នានោះដែរគឺលោកហ៊ុនម៉ាណែតបានអះអាងថាគាត់យកពុយពងវងតកូលគាត់មកធានាពីការបាត់បង់ដីធ្លីហ្នឹងបើសិនជាបាត់បង់គឺគាត់និយាយក្នុងន័យថាគាត់យកមកបង់ទេលោកឆាំឆាន់ទីខ្ញុំយល់គំនិតរបស់លោកនៅលើពិភពលោកនេះណាលោកឆាំចានីទៅអានសភើទៅអានប្រព័ន្ធដឹកនាំមើលគំថាឡើយលោកហ៊ុនសែនលោកហ៊ុនម៉ាណែតអ្នកណាក៏ដោយក៏គ្មានគេជឿដែរជាបុគ្គលគេអត់ជឿទេគេអត់ជឿថាអ្នកនងយកជីវិតខ្លួនឯងអ្នកនងយកគ្រួសារខ្លួនឯងទៅធានាថាមិនឲ្យបាត់បង់ទឹកដីពិតជាមិនបាត់បង់នោះគេអត់ជឿទេវាគ្រាន់តែជាសារនយោបាយពលរដ្ឋជឿឬមិនជឿពលរដ្ឋមើលសម្បានបុគ្គលនឹងផ្ទាល់ឧទាហរណ៍ថាបើសិនជាអ្នកនិយាយនឹងជាសំរងស៊ីហើយប្រជាពលរដ្ឋអាចជឿសំរងស៊ីច្រើនចាំលើកលុកអញ្ចឹងទៅបើអ្នកនិយាយនោះជាកម្មសុខាប្រជាពលរដ្ឋអាចជឿច្រើនបើអ្នកនិយាយនោះជាឆាំឆាំនេះប្រជាពលរដ្ឋអាចជឿច្រើនបើអ្នកនិយាយនោះជាកឹមសុខទំនងជាក៏បានការជឿច្រើនដែរប៉ុន្តែបើសន្តានដូចលោកហ៊ុនសែនលោកហ៊ុនម៉ាណែតគេជឿច្រើនទេគេជឿមិនច្រើនទេប៉ុន្តែនេះគ្រាន់តែជាជំនឿក្នុងនយោបាយអាពាក្យថាជឿឬមិនជឿដែលខ្ញុំនិយាយនេះជាជំនឿក្នុងនយោបាយមិនមែនជាប្រព័ន្ធអាចធានាបានទេបើគេនិយាយអំពីការការពារទឹកដីជាតិណាគ
គេនិយាយអំពីប្រព័ន្ធដឹកនាំរដ្ឋលោកឆាន់ចនេះគេអត់និយាយអំពីបុគ្គលនេះបុគ្គលនោះទេប្រព័ន្ធដឹកនាំរដ្ឋធានាយូរវែងមិនមែនមួយឆ្នាំពីរឆ្នាំមកអាណត្តិពីអាណត្តិទេពីព្រោះប្រទេសជាតិទៅនៅយូរវែងកសាងប្រព័ន្ធដឹកនាំជាតិឲ្យយូរវែងប្រជាធិបតេយ្យពលរដ្ឋជាតិធំនឹងឲ្យយូរវែងទៅអាចការពារទឹកដីជាតិបានឧទាហរណ៍ថាប្រជាធិបតេយ្យករណីនៅតំបន់ត្រីកោនអភិវឌ្ឍប្រជាពលរដ្ឋនាំគ្នាតវ៉ាខ្លាំងណាអញ្ចឹងមិនដឹកនាំទេត្រូវគិតប្រព័ន្ធដែលគិតគូអំពីទឹកដីជាតិអំពីពលរដ្ឋគេត្រូវពិនិត្យមើលឡើងវិញហើយពិនិត្យមើលឡើងវិញថាតើទស្សនៈរបស់ពលរដ្ឋត្រូវឬអត់ការបារម្ភរបស់ពលរដ្ឋត្រូវឬអត់មិនមែនចាប់ពលរដ្ឋដាក់គុកទេអញ្ចឹងគេត្រូវធានាអំពីប្រព័ន្ធដឹកនាំហើយប្រព័ន្ធដឹកនាំនឹងជាក់លាក់ពីរយ៉ាងដែលយើងធ្លាប់និយាយគ្នាហើយជាក់លាក់ទី1កសាងនៅឯកសារផ្លូវច្បាប់បោះបង្គោលព្រំដែនឲ្យបានត្រឹមត្រូវអានេះទី1ត្រូវបញ្ជាក់ប្រជាពលរដ្ឋថាអានឹងធ្វើត្រឹមត្រូវហើយឬណាចំណុចហ្នឹងគាត់នៅចំណុចហ្នឹង1ហ៊ុនសែនហ៊ុនម៉ាណែតធ្វើឲ្យបានត្រឹមត្រូវផងហ្នឹងរួចយកជីវិតរបស់ខ្លួនឯងទៅធានាមិនលខោននឹងធានាបាត់លខោនទេតែធ្វើអញ្ចឹងទី2គឺការកសាងមនុស្សធនធានមនុស្សមនុស្សនឹងរបៀបម៉េចមនុស្សអ្នកដឹកនាំមនុស្សអ្នកដឹកនាំដែលគិតអំពីផលប្រយោជន៍ជាតិការពារទឹកដីព្រំដែនហើយមនុស្សប្រភេទហ្នឹងរើសដោយវិធីណារើសដោយប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកបោះឆ្នោតត្រឹមត្រូវហើយបើចាំមេដឹកនាំសប្តាហ៍ថ្ងៃហ៊ុនសែនហ៊ុនម៉ាណែតឡើងកាន់អំណាចដោយការគម្រាមកំហែងប្រជាពលរដ្ឋហ្នឹងកាន់អំណាចមិនត្រឹមត្រូវផងហ្នឹងកាលណាមេដឹកនាំប្រភេទអញ្ចឹងណាគឺមិនបានប្រើប្រាស់ផ្លូវច្បាប់ឯកសារត្រឹមត្រូវទៅការពារទឹកដីព្រំដែនជាតិទេដូចយើងឃើញអញ្ចឹងណាអានឹងមនុស្សទី2គឺពលរដ្ឋដឹកនាំពលរដ្ឋឲ្យរីកចម្រើនដឹកនាំពលរដ្ឋឲ្យមានជីវភាពរុងរឿងឲ្យមានមោទនភាពចំពោះជាតិខ្លួនគឺពលរដ្ឋតការពារឲ្យមិនសប្តាហ៍ថ្ងៃពលរដ្ឋសំដែងមតិពលរដ្ឋចង់ការពារពលរដ្ឋឈឺឆ្អែលអំពីទឹកដីជាតិម៉េចទៅជានំគ្នាវាសំបងចាប់ប្រជាពលរដ្ឋដាក់គុកទៅវិញតើនោះជារបៀបធានាបានទេមិនធានាបានទេលោកឆាំឆាននេះនៅក្នុងសង្គមប្រជាធិបតេយ្យគេគ្រប់គ្រងមេដឹកនាំមួយឬគ្រប់គ្រងប្រព័ន្ធមួយគេមិនមែនទៅបង្ខំឲ្យគ្រប់គ្រងឬបង្ខំឲ្យនាំគ្នាស្រែកលោឡាពេញបណ្ដាញសង្គមអញ្ចឹងទេគេមិនមែនធ្វើអញ្ចឹងទេដើម្បីស្ទង់ឲ្យដឹងថាតើប្រជាពលរដ្ឋគិតត្រូវលើរឿងអីមួយដើម្បីស្ទង់ឲ្យដឹងថាតើអ្នកដឹកនាំនោះប្រជាពលរដ្ឋគ្រប់គ្រងឬអត់គេឲ្យមានប្រជាមតិមួយហើយអ្នកប្រជាមតិនោះអត់មានពាក់ព័ន្ធនៅខាងណាទាំងអស់អត់មានពាក់ព័ន្ធនៅបកប្រឆាំងអត់មានពាក់ព័ន្ធនៅរដ្ឋាភិបាលទេអត់មានទៅបង្កប់គេទេគំកកកកាយនឹងកិច្ចការប្រជាមតិរបស់គេអានឹងទៅដឹងច្បាស់ដឹងច្បាស់ថាអូប្រជាពលរដ្ឋយល់ខុសឬយល់ត្រូវដឹងច្បាស់ថាអូខ្លួនមានប្រជាប្រិយប៉ុណ្ណាមិនប្រមូលផ្ដុំគ្នាទៅគម្រាមដោយកូរ៉េខាងជើងថាអូខ្លួនមានប្រជាប្រិយណាស់នោះទេខ្លួនគេគ្រប់គ្រងណាស់នោះទេគេគ្រប់គ្រងឲ្យខ្លួនធ្វើអីតំបន់ត្រីកោណអភិវឌ្ឍមិនចុងទេនៅពេលដែលមេដឹកនាំអត់បានគិតគូរឲ្យបានត្រឹមត្រូវអំពីរឿងហ្នឹងណាគឺច្បាស់ណាស់នៅលើពិភពលោកច្បាស់ណាស់ហានិភ័យជាតិមកដល់ប្រជាពលរដ្ឋគឺទាមទារឲ្យប្រមូលផ្ដុំទាមទារយុត្តិធម៌ចាញ់ពីការប្រមូលផ្ដុំទាមទារយុត្តិធម៌ចាញ់ពីការប្រមូលផ្ដុំទាមទារឲ្យរដ្ឋាភិបាលធ្វើការកែតម្រង់ចាញ់ពីការប្រមូលផ្ដុំទាមទារឲ្យរដ្ឋាភិបាលត្រូវគិតគូរអំពីសំណើរបស់ប្រជាពលរដ្ឋប៉ុន្តែបើមេដឹកនាំហ្នឹងណាមិនស្ដាប់ប្រជាពលរដ្ឋបានន័យថាមេដឹកនាំហ្នឹងមិនមែនមេដឹកនាំជាតិទេពីព្រោះក្នុងសង្គមប្រជាធិបតេយ្យត្រូវតែស្ដាប់ប្រជាពលរដ្ឋមិនស្ដាប់ប្រជាពលរដ្ឋមិនមែនជាមេដឹកនាំជាតិទេហើយកាលណាមិនមែនមេដឹកនាំជាតិណាគឺប្រជាពលរដ្ឋទាមទារឲ្យចុះចាញ់ហើយអានោះជារឿងធម្មតានៅលើពិភពលោកហើយវាអត់ដែលមានអ្នកជំនាញអន្តរជាតិណាគេថាប្រជាពលរដ្ឋធ្វើបាតកម្មទាមទារជារឿងខុសច្បាប់អត់មានទេឥឡូវទៅដើរសួរខ្ញុំឲ្យដើរសួរទាំងនៅជប៉ុននៅកូរ៉េខាងត្បូងនៅអឺរ៉ុបនៅអាមេរិកនៅកាណាដាដើរសួរអ្នកជំនាញមិនសួរខ្ញុំក៏បានដើរសួរអ្នកជំនាញអន្តរជាតិសួរថាតើការទាមទាររបស់ប្រជាពលរដ្ឋហ្នឹងជារឿងខុសច្បាប់ទេមិនខុសច្បាប់ទេប្រមូលផ្ដុំគ្នាហើយគេតែងតែនិយាយថាប្រជាពលរដ្ឋធ្វើហិង្សាអានឹងបន្លំទេបងប្អូនប្រជាពលរដ្ឋហ៊ុនសែនហ៊ុនម៉ាណែតកំពុងតែបោកប្រាស់បងប្អូនបោកប្រាស់នៅត្រង់ណាមិនដែលមានបាតុកម្មរបស់ប្រជាពលរដ្ឋណានៅលើពិភពលោកធ្វើអំពើហិង្សាទេខ្ញុំឲ្យរកឧទាហរណ៍មួយបាតុកម្មណារបស់ប្រជាពលរដ្ឋនៅលើពិភពលោកដែលចាប់ផ្ដើមធ្វើអំពើហិង្សាចាប់ផ្ដើមភ្លាមធ្វើអំពើហិង្សាអត់មានទេប្រជាពលរដ្ឋចាប់ផ្ដើមទៀនទាអ្វីដែលជាទិសដៅរបស់ប្រជាពលរដ្ឋ
គឺដោះស្រាយបញ្ហាជាតិដោះស្រាយបញ្ហាពួកគាត់ដល់រដ្ឋអយុត្តិធម៌ប៉ុន្តែហិង្សាកើតឡើងនៅពេលណាហិង្សាកើតឡើងនៅពេលដែលអាជ្ញាធរវាយប្រជាពលរដ្ឋមិនមែនប្រជាពលរដ្ឋធ្វើបាតកម្មហិង្សាទេត្រូវច្បាស់រឿងហ្នឹងហិង្សាកើតឡើងនៅពេលដែលពួកអាជ្ញាធរវាយប្រជាពលរដ្ឋទ្រាំមិនបានតដៃវិញហើយវាគ្មានអាណាអង្គុយឲ្យគេវាយទេគ្មានអាណាអង្គុយឲ្យគេបាញ់ទេមែនទេនៅលើពិភពលោកអញ្ចឹងជាច្បាប់ធម្មជាតិអញ្ចឹងហិង្សាវាកើតឡើងពីពួកអាជ្ញាធរធ្វើបាបប្រជាពលរដ្ឋហើយបើហិង្សាកើតឡើងពីពួកអាជ្ញាធរធ្វើបាបប្រជាពលរដ្ឋរឿងអីទៅចោទថាបាតកម្មរបស់ប្រជាពលរដ្ឋដែលកើតមានហិង្សានោះជាកំហុសប្រជាពលរដ្ឋទៅវិញមែនទេបើនិយាយអំពីកំហុសគឺត្រូវរកកំហុសរបស់ពួកអាជ្ញាធរនិងមេដឹកនាំរដ្ឋាភិបាលសិនមិនអាចទម្លាក់កំហុសលើប្រជាពលរដ្ឋទេអញ្ចឹងហើយខ្ញុំសូមបញ្ជាក់បងប្អូនប្រជាពលរដ្ឋឲ្យច្បាស់នៅលើពិភពលោកនេះណាមេដឹកនាំណាក៏ដោយដែលប្រកាសធ្វើហិង្សាលើប្រជាពលរដ្ឋមិននៅមិនយូរទេឥឡូវខ្ញុំឧទាហរណ៍មួយទៀតឧទាហរណ៍ជាក់ស្ដែងមកតើបាតកម្មរបស់ប្រជាពលរដ្ឋដែលចង់ធ្វើនេះហិង្សាឬអត់អត់មានអ្នកណាមកចង់ធ្វើបាតកម្មហិង្សាទេអត់មានទេប្រជាពលរដ្ឋគ្រាន់តែទាមទារឲ្យរដ្ឋាភិបាលហ៊ុនម៉ាណែតដកទឹកដីកម្ពុជា4ខេត្តដកភាគឦសានរតនគិរីមណ្ឌលគិរីក្រចេះស្ទឹងត្រែងចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍអត់មាននយោបាយបាតកម្មហិង្សាទេហើយប្រជាពលរដ្ឋមិនដែលធ្វើបាតកម្មហិង្សាឡើយប៉ុន្តែអ្នកណាដែលបង្ក្រាបអ្នកណាដែលបង្ខំតែខ្លួនហិង្សាហ៊ុនសែនហ៊ុនម៉ាណែតប្រជាពលរដ្ឋមិនទាមទារប្រាប់ថាគេធ្វើហិង្សាតាមមូលបាត់ហើយឃើញទេដូច្នេះប្រជាពលរដ្ឋមិនមានកំហុសឡើយអត់មានកំហុសទេអ្វីដែលប្រជាពលរដ្ឋទាមទារនឹងចង់បានគ្មានកំហុសឡើយពីព្រោះប្រជាពលរដ្ឋគ្រាន់តែចង់បានយុត្តិធម៌ប្រជាពលរដ្ឋគាត់តែចង់បានរដ្ឋាភិបាលស្របច្បាប់ប្រជាពលរដ្ឋគាត់តែចង់បានឲ្យរដ្ឋាភិបាលនឹងគិតគូរអំពីទឹកដីជាតិបើអស់ទឹកដីជាតិចប់ហើយចប់ហើយទៅចំប៉ាអញ្ចឹងមិនដឹងសម័យអីទៀតទេអឺលោកកំសត់អំបញ្ញនេះលោកកំសត់បានលើកអំពីការបង្ខំប្រជាពលរដ្ឋឲ្យប្រើប្រហ្វាល់គ្រប់ត្រួតស៊ីអេវីខ្ញុំមករយៈនេះខ្ញុំបានទទួលសារច្រើនមែនទែនពីមន្ត្រីរាជការកម្មករអឺនិងពលរដ្ឋមួយចំនួនអំពីក្តីបារម្ភរបស់គាត់តែការពិតគាត់មិនចង់បដូរប្រហ្វាល់គ្រប់ត្រួតស៊ីអេវីហ្នឹងទេប៉ុន្តែគាត់ឧបមាថាកម្មករគាត់មានការងារធ្វើមន្ត្រីរាជការគឺគេបញ្ជាមកហ្មងបើសិនជាថាមិនបដូរថាបដូរហើយទៅស្គីនសតទៅប្រធានមន្ត្រីក្រសួងទៅទៀតដើម្បីគេពិនិត្យមើលថាយើងបានបដូររូបប្រវត្តិគាត់ត្រូវមែនគាត់បានសម្ដែងការព្រួយបារម្ភគឺចិត្តគាត់អត់ចង់ទេពីព្រោះគាត់ថាថ្ងៃនេះអាចអត់បាត់ទឹកដីទាំង4ខេត្តមែនប៉ុន្តែអនាគតទៅគឺអាចបាត់បង់ដីទាំង4ខេត្តអញ្ចឹងអ្នកដែរគាត់ថាគាត់បានបដូរប្រវត្តិគាំទ្រ CLV ហ្នឹងវាអាចជាប់នឹងគេហៅថាប្រវត្តិសាស្ត្រឬក៏ជាប់ទៅនឹងការពាក់ព័ន្ធនឹងការធ្វើឲ្យបាត់បង់ទឹកដីនៅថ្ងៃអនាគតហ្នឹងហើយគាត់មានក្តីបារម្ភទាំងអស់ហ្នឹងតើលោកកឹមសុខមានកម្រិតយល់អីខ្លះគាត់ដែរប្រជាពលរដ្ឋអត់មានកំហុសទេទោះបីគាត់បដូរតាមគេក៏គាត់អត់មានកំហុសដែរពីព្រោះការបដូរតាមគេរបស់ប្រជាពលរដ្ឋពីព្រោះតែគេបង្ខំដល់ជីវិតរបស់គាត់ម្ល៉េះហើយគាត់ត្រូវរក្សាសន្តិសុខផ្ទាល់ខ្លួនដោយការបដូរតាមគេក្នុងប្រវត្តិសាស្ត្រណាគេមិនដែលសរសេរថាប្រជាពលរដ្ឋដែលគេបង្ខំឲ្យធ្វើតាមគេហើយជាអ្នកមានកំហុសទេក្នុងប្រវត្តិសាស្ត្រគេនិយាយអំពីមេដឹកនាំដែលមានកំហុសពីព្រោះតែធ្វើបាបប្រជាពលរដ្ឋនិងបង្ខំប្រជាពលរដ្ឋឲ្យធ្វើរឿងខុសដូច្នេះបងប្អូនកុំបារម្ភខ្លាំងពេកប៉ុន្តែក្នុងប្រវត្តិសាស្ត្រណាគេអាចនិយាយរឿងមួយអំពីប្រជាពលរដ្ឋនិយាយរឿងមួយដែរណាគឺថាក្នុងពេលហ្នឹងយើងទាំងអស់គ្នាដឹងច្បាស់ណាស់ថាគម្រោងតំបន់ត្រីកោណអភិវឌ្ឍហ៊ុនសែនហ៊ុនម៉ាណែតគឺធ្វើដើម្បីអំណាចរបស់គាត់សុទ្ធហើយធ្វើឲ្យទឹកដីជាតិកម្ពុជាប្រឈមនឹងបាត់បង់ទាំងមូលទាំងនោះទៅក្រោមការគ្រប់គ្រងរបស់វៀតណាមយើងដឹងទាំងអស់គ្នាយើងដឹងចឹងហើយយើងនៅបណ្តោយឲ្យគេធ្វើទៀតយើងអត់ព្រមរួមគ្នាដើម្បីធ្វើការទាមទារឲ្យដកចេញជាដាច់ខាតឲ្យដកទឹកដីកម្ពុជាចេញពីគម្រោងហ្នឹងជាដាច់ខាតប្រសិនបើមិនដកមិនឈប់ទាមទារណាបើយើងមិនធ្វើរឿងហ្នឹងគេនឹងសរសេរប្រជាពលរដ្ឋជារួមមិនមែនប្រជាពលរដ្ឋម្នាក់ៗទេគឺប្រជាពលរដ្ឋខ្មែរជារួម
ប្រវត្តិសាស្ត្រនឹងសរសេរថាប្រជាពលរដ្ឋខ្មែរជារួមបែរជាស្ងាត់ឈឹងមើលឃើញថាគេយកទឹកដីហើយមើលឃើញតែមេដឹកនាំហ៊ុនសែនហ៊ុនម៉ាណែតនេះលក់ទឹកដីឲ្យគេហើយប៉ុន្តែនៅតែស្ងាត់ឈឹងហើយបណ្តោយឲ្យទឹកដីបាត់បង់នៅថ្ងៃណាគាត់បើបាត់បង់ណានោះប្រវត្តិសាស្ត្រសរសេរអំពីកំហុសប្រជាពលរដ្ឋរួមត្រង់ចំណុចហ្នឹងប៉ុន្តែមិនសរសេរថាគេគម្រាមម្នាក់ម្នាក់ហើយធ្វើតាមគេបដូរ profile តាមគេមិនមែនជារឿងនោះទេពីព្រោះក្នុងប្រវត្តិសាស្ត្រគេសរសេររឿងធំគឺរឿងទឹកដីនៅកងវងឬក៏រឿងបាត់បង់ទឹកដីនៅកងវងដោយសារអ្វីដោយសារប្រជាពលរដ្ឋនាំគ្នាសកម្មទាមទារឲ្យមេដឹកនាំហ្នឹងត្រូវតែស្ដាប់ប្រជាពលរដ្ឋប៉ុន្តែទឹកដីបាត់បង់នៅពេលដែលប្រជាពលរដ្ឋស្ងាត់ឃើញថាមេដឹកនាំហ្នឹងកំពុងតែធ្វើនយោបាយហត់ទឹកដីឲ្យគេទៅហើយតែនៅតែស្ងៀមស្ងាត់អាហ្នឹងប្រវត្តិសាស្ត្រសរសេរបែបហ្នឹងបងអរគុណលោកកឹមសុខអ្វីដែលលោកកឹមសុខបានបញ្ជាក់គឺច្បាស់អំបញ្ញមិននេះគឺប្រជាពលរដ្ឋអាចនឹងคลายទៅជាអ្នកទុះក្នុងប្រវត្តិសាស្ត្រប្រសិនបើបានឃើញជាក់ស្ដែងអំពីការបាត់បង់ទឹកដីហើយនាំគ្នាយករុចសងំលាក់ខ្លួនពូនអាត្មាយករុចខ្លួនមិននាំគ្នាការពារទឹកដីអានឹងទៅជាកំហុសប្រជាពលរដ្ឋដែលមកគល់បាទជារួមបាទមិនមែនគេទេសសសេបន្ទោសម្នាក់ម្នាក់ទេជារួមបាទបាទខ្ញុំចង់ឲ្យលោកកឹមសុខលើកដូចថាអ្វីដែលអាចបញ្ជាក់បានថាអនាគតទៅទឹកដីទាំង4ខេត្តនឹងត្រូវបាត់បង់តើមានអីជាអំណះអំណាងខ្លះទេលោកកឹមសុខលោកខ្ញុំចាំនេះខ្ញុំមិនដែលនិយាយថា4ខេត្តទេខ្ញុំនិយាយថាអា4ខេត្តហ្នឹងគឺជាការចាប់ដើមខ្ញុំនិយាយថាប្រទេសកម្ពុជាទាំងមូលបងប្អូនខ្ញុំអត់និយាយត្រឹមតែ4ខេត្ត5ខេត្តទេគឺកម្ពុជាទាំងមូលខ្ញុំលើកឧទាហរណ៍មួយដើម្បីជួយបងប្អូនពិចារណាតើប៉ិតមានរឿងច្រើនណាបាទយើងពិភាក្សាគ្នាជាបន្តទៅទៀតចុះលោកចាំនេះខ្ញុំលើកឧទាហរណ៍មួយជូនបងប្អូនពិចារណាបងប្អូនចាំបានទេលោកហ៊ុនសែនគាត់និយាយថារឿងតំបន់ត្រីកោណអភិវឌ្ឍ CLV នេះគាត់ជាអ្នកស្នើទេមិនមែនវៀតណាមជាអ្នកស្នើទេហេតុអីបានជានិយាយថាវៀតណាមលេបយកទឹកដីកម្ពុជាទៅវិញខ្ញុំឧទាហរណ៍ខ្លីជូនបងប្អូនពិចារណារឿង CLV ក្តីរឿង7មករាដឹកក្តីទឹកដៅតែមួយទេទឹកដៅតែមួយទេរបស់វៀតណាមគឺឈ្លានពានកម្ពុជាចំណុចដូចគ្នានៅត្រង់ណាចំណុចខុសគ្នានៅត្រង់ណាចំណុចខុសគ្នានៅត្រង់ថា7មករាគេប្រើកម្លាំងកងទ័ពឈ្លានពានប៉ុន្តែគម្រោងអភិវឌ្ឍតំបន់ត្រីកោណគេប្រើរូបភាពសេដ្ឋកិច្ចខុសគ្នានៅត្រង់ណាចំណុចដូចគ្នានៅត្រង់ណាចំណុចដូចគ្នាខ្ញុំនិយាយអំបញ្ញមិញហ្នឹងគឺរបៀបបន្លំរបស់វៀតណាម7មករាបងប្អូនចាំទេ7មករា1979ដែលវៀតណាមឈ្លានពានកម្ពុជាកងទ័ពវៀតណាមមានឯកសារខ្លះថា180,000នាក់ឯកសារខ្លះថា200,000នាក់ទោះ180,000នាក់ទោះ200,000នាក់ក៏វាច្រើន10,000នាក់ដែរច្រើនណាស់វាយលុកឈ្លានពានចូលកម្ពុជាវាយលុកឈ្លានពានចូលកម្ពុជាប៉ុន្តែចំណុចមួយដែលបងប្អូនត្រូវតែកត់សម្គាល់ឲ្យច្បាស់ចំណុចមួយមិនមែនកងទ័ពវៀតណាមដឹកនាំវាយចូលតែម្ដងទេគេប្រើអីគេប្រើខ្មែរញៀកមិញដូចជាលោកប៉ែនសវណ្ណដូចជាលោកសាន់ចាន់ស៊ីគេប្រើខ្មែរក្រហមរឹកចោលជួរដូចជាលោកហ៊ុនសែនលោកជាស៊ីមលោកហេងសំរិនឲ្យធ្វើអីឲ្យដឹកនាំធ្វើជាក្បាលកងទ័ពធ្វើជាក្បាលកងទ័ពវៀតណាមវាយចូលកម្ពុជាហើយគេប្រើលេសថាម៉េចគេប្រើលេសថាគឺខ្មែរប្រមាណអ្នកហ្នឹងឯងទៅសុំគេឲ្យជួយរំដោះឃើញអាគំនិតយុទ្ធសាស្ត្ររបស់គេផ្សព្វផ្សាយមកដល់ពេលឥឡូវឯងថាជួយរំដោះឯងតែបិចគឺល្បិចវៀតណាមល្បិចវៀតណាមឲ្យខ្មែរប្រមាណអ្នកនឹងមានហ៊ុនសែនមានហេងសំរិនមានជាស៊ីមប៉ែនសវណ្ណចាន់ស៊ីនឹងទៅប្រាប់វៀតណាមតែប៉ិនល្បិចទៅប្រាប់វៀតណាមថាសូមឲ្យជួយរំដោះដើម្បីអីជ្រៅឯគំនិតហ្នឹងដើម្បីអីបងប្អូនដើម្បីវៀតណាមមានលេសទៅប្រាប់សហគមន៍អន្តរជាតិថាមិនមែនគេឈ្លានពានទេគឺមានខ្មែរទៅសូមឲ្យគេជួយរំដោះតែប៉ិនថែមការវៀតណាមឈ្លានពានទាំងអស់
ខ្ញុំអត់និយាយពីការដែរឃើញទេប៉ុន្តែចំណុចដែលខ្ញុំចង់ឲ្យបងប្អូនកត់សម្គាល់នៅត្រង់ណាគឺគេប្រើខ្មែរឲ្យនាំមុខកងទ័ពវៀតណាមវាយចូលកម្ពុជានេះចំណែកឯតំបន់ត្រីកោណអភិវឌ្ឍលោកឆាំឆានីកត់សម្គាល់ទេលោកហ៊ុនសែនគាត់និយាយថាគាត់ជាអ្នកស្នើអាកន្លែងដែលគាត់និយាយថាគាត់ជាអ្នកស្នើហ្នឹងឲ្យដូច7មករាអញ្ចឹងចង់មានន័យថាវៀតណាមគេឲ្យហ៊ុនសែនជាអ្នកស្នើនាំមុខដើម្បីបន្លំប្រជាពលរដ្ឋខ្មែរថាមិនមែនវៀតណាមឆ្លៀនពៀនទេគឺហ៊ុនសែនទេជាអ្នកស្នើអ្នកបងប្អូនណាបងប្អូនពិចារណាច្បាស់ណានេះជាចំណុចដូចគ្នាខ្ញុំនិយាយម្ដងទៀត7មករាគេឲ្យខ្មែរប្រមាណអ្នកមានហ៊ុនសែនដែរជាអ្នកប្រើពាក្យថាសុំឲ្យវៀតណាមកងទ័ពវៀតណាមវាយចូលរំដោះណែឃើញទេខ្មែរជាអ្នកនាំមុខដល់តែពេលតំបន់ត្រីកោណអភិវឌ្ឍគេឲ្យហ៊ុនសែនជាអ្នកស្នើឲ្យហ៊ុនសែននាំមុខដែរឃើញទេឃើញដូចគ្នាឃើញចំណុចពីរនឹងដូចគ្នាយុទ្ធសាស្ត្រគេដើម្បីអីយុទ្ធសាស្ត្រគេកាលណាហ៊ុនសែនជាអ្នកស្នើសូម្បីតែសហគមន៍អន្តរជាតិក៏ខ្វាន់ច្រឡំមកផ្លេតដែរឃើញទេខ្វាន់ច្រឡំមកផ្លេតតោះហ៊ុនសែនជាអ្នកស្នើតោះមិនវៀតណាមណាបើគេឲ្យវៀតណាមជាអ្នកស្នើគឺយើងដឹងច្បាស់ហ្មងអូវៀតណាមចង់យកដីខ្មែរប៉ុន្តែបើគេឲ្យហ៊ុនសែនជាអ្នកស្នើយើងនៅច្រឡំណាតាមពិតវៀតណាមឲ្យហ៊ុនសែនជាអ្នកស្នើប៉ុន្តែអ្វីដែលយើងតាមដានបន្ទាប់មក7មករាយ៉ាងម៉េច7មករាក្រោយពេលដែលក្រុមហ៊ុនសែនដឹកនាំកងទ័ពវៀតណាមវាយចូលក្នុងកម្ពុជាហើយវៀតណាមចាប់ផ្ដើមស្នើវិញលោកចាំចឹងនេះវៀតណាមចាប់ផ្ដើមស្នើវិញស្នើកិច្ចព្រមព្រៀងស្នើសន្ធិសញ្ញាតំបន់ដែនគោកដែនទឹកយើងបាត់ដែនសមុទ្រ30000គីឡូម៉ែត្រទៅវៀតណាមយើងបាត់កោះត្រចង្កោមកោះក្រចកសេះភូមិហេងសំរិនដីគោកច្រើនណាកងទ័ពវៀតណាមចូលស្រុកខ្មែរប្រជាពលរដ្ឋវៀតណាមរាប់លានអ្នកចូលស្រុកខ្មែរហើយសល់អីធំមួយសល់អីរឿងធំមួយដែលវៀតណាមសល់ថប់ថ្ងៃគឺសល់ហ៊ុនសែនសល់ហ៊ុនម៉ាណែតនេះតែចាំបំរើវៀតណាមអានធំណាឃើញទេក្រោយ7មករាវៀតណាមអ្នកស្នើអ្នកស្នើម្ដងស្នើក5ស្នើរហូតរហូតដល់ខ្មែររងគ្រោះដល់សប្ដាហ៍នេះហើយលោកឆាន់ឆាននេះមើលក្រោយពេលដែលលោកហ៊ុនសែនស្នើធ្វើតំបន់ត្រីកោណអភិវឌ្ឍឆ្នាំ1999វិញបន្ទាប់មកស្អីបន្ទាប់មកដូចគ្នាវៀតណាមអ្នកស្នើវិញម្ដងវៀតណាមអ្នកស្នើវិញម្ដងស្នើច្រើនណាស់បើខ្ញុំនិយាយត្រួសណា2016វៀតណាមស្នើថាឲ្យមានការចល័តដោយសេរីរបស់ប្រជាជននៅក្នុងតំបន់ត្រីកោណហ្នឹងឬក៏ប្រជាជនវៀតណាមប្រជាជនខ្មែរប្រជាជនឡាវហ្នឹងចូលដោយសេរីតែម្ដងហ៎ឆ្នាំ2016ឆ្នាំ2018វៀតណាមស្នើទៀតស្នើថាដាក់កម្ពុជាទាំងនោះដាក់ឡាវទាំងនោះវៀតណាមទាំងនោះចូលក្នុងតំបន់ត្រីកោណអភិវឌ្ឍហ៎វៀតណាមស្នើលោតដល់ឆ្នាំ2022វៀតណាមស្នើទៀតស្នើមានសភាមួយសភាឥណ្ឌូចិនឆ្នាំ2023វៀតណាមស្នើទៀតស្នើឲ្យមានកិច្ចប្រជុំសភារួមឥឡូវទៅជាសភារួមហ្នឹងអាហ្នឹងឯងបងប្អូនដែលខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាគ្រោះថ្នាក់ខ្លាំងណាស់គ្រោះថ្នាក់យកតែមែនគ្រោះថ្នាក់ចុងក្រោយមួយដែលខ្ញុំចង់និយាយជូនបងប្អូនប្រជាពលរដ្ឋ7មករាណាគ្រោះថ្នាក់ស្រាលជាងតំបន់ត្រីកោណអភិវឌ្ឍន៍ទេត្រង់ណាពីព្រោះពិភពលោកមើលឃើញច្បាស់ថាវៀតណាមប្រកបទ័ពវាយចូលកម្ពុជា7មករាណាដល់តែពេលតំបន់ត្រីកោណអភិវឌ្ឍន៍នេះសហគមន៍អន្តរជាតិមើលឃើញមិនច្បាស់ទេទោះបីមើលឃើញច្បាស់ក៏និយាយអត់កើតដោយសារអីគេប្រើរូបភាពសេដ្ឋកិច្ចគេប្រើរូបភាពសេដ្ឋកិច្ចប៉ុន្តែបន្ទាប់ពីរូបភាពសេដ្ឋកិច្ចហើយនោះស្អីដែលបងប្អូនបានឃើញបន្ទាប់ពីរូបភាពសេដ្ឋកិច្ចគឺចលនាពលរដ្ឋវៀតណាមចូលស្រុកខ្មែរបន្ទាប់ពីរូបភាពសេដ្ឋកិច្ចគឺការនិយាយអំពីកិច្ចសហប្រតិបត្តិការកងទ័ពនិងយោធាបន្ទាប់ពីរូបភាពសេដ្ឋកិច្ចគេនិយាយអំពីការគ្រប់គ្រងនយោបាយរួមបន្ទាប់ពីរូបភាពសេដ្ឋកិច្ចគេនិយាយអំពីការបង្កើតសហភាពឥណ្ឌូចិនរួមតើរឿងសេដ្ឋកិច្ចទេបងប្អូនតើរឿងសេដ្ឋកិច្ចទេដូច្នេះបាទជាខ្ញុំជម្រាបបងប្អូនថាខ្ញុំសិក្សាច្បាស់ណាស់រឿងនេះគឺរឿងបាត់ទឹកដីខ្មែរមិនមែនជារឿងតូចតាចទេហើយរឿងនេះគ្រោះថ្នាក់ជាងរឿង7មករាទៀតចំណុចដែលថារឿងនេះគ្រោះថ្នាក់ជាងរឿង7មករានៅត្រង់ណាទេលោកឆាំឆាននេះ7មករាណានៅមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជួយបន្ថយល្បឿនឈ្លានពានរបស់វៀតណាម
ប៉ុន្តែតំបន់ត្រីកោណអភិវឌ្ឍមិនដឹងយកកិច្ចព្រមព្រៀងណាមកបន្ថយល្បឿនរបស់វៀតណាមទេអត់មានទេមានតែមួយគត់ដើម្បីបន្ថយល្បឿនឬការពារទឹកដីជាតិខ្មែរកងវងគឺប្រជាពលរដ្ឋនាំគ្នាទៀមទាចេញប្រមូលផ្ដុំគ្នាទៀមទាដោយហិង្សាឲ្យដកតំបន់ត្រីកោណអភិវឌ្ឍហ្នឹងឲ្យដកទឹកដីកម្ពុជាចេញពីតំបន់ត្រីកោណអភិវឌ្ឍមានតែវិធីនេះមួយគត់ខ្ញុំមិនឃើញមានវិធីណាទេហើយបើសិនបើរដ្ឋាភិបាលលោកហ៊ុនម៉ាណែតមិនដកមានតែទៀមទាឲ្យចុះចេញពីព្រោះកាលណាអត់ស្ដាប់ប្រជាពលរដ្ឋមានតែទៀមទាឲ្យចុះចេញខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងសិនបាទអរគុណលោកកឹមសុខខ្ញុំងាកមកពីរឿងជំងឺភ័យខ្លាចរបស់ក្រុមគ្រួសារតកូលហ៊ុនវិញឯកបតីនៅក្រសួងស្ថាប័ននានាគឺពោពេញទៅដោយក្រុមគ្រួសារបពុនិយមដូចជាក្រសួងការពារជាតិក្រសួងមហាផ្ទៃក្រសួងពាណិជ្ជកម្មធនាគារជាតិហើយនៅមានក្រសួងជាច្រើនទៀតដែលយើងមើលឃើញទៅសុទ្ធតែជាក្រុមគ្រួសារកូនចៅរបស់មេដឹកនាំកំពូលនៅក្នុងគណៈបពាជាជនគឺស្ទើរតែគ្មានអ្នកដែលគ្មានខ្សែស្រឡាយហ្នឹងគឺអត់អាចទៅអង្គុយទៅលើដំណែងកំពូលដឹកនាំស្ថាប័នរដ្ឋទាំងអស់ហ្នឹងទេបើក្រសួងស្ថាប័នទាំងអស់វាសុទ្ធតែជាក្រុមគ្រួសារកូនចៅបពុខ្លួនឯងចុះហេតុអីចាំបាច់កើតជំងឺភ័យខ្លាចច្រឡាប់តបច្រឡាប់ទីងពេញផ្ទៃប្រទេសអីលោកគ្រូសុករឿងក្បត់ទឹកដីជាតិរឿងក្បត់ប្រជារាស្ត្ររឿងធំណាស់លោកចាំចឹងនេះរឿងក្បត់ប្រជារាស្ត្រនិងរឿងក្បត់ទឹកដីជាតិហើយលក្ខមិនចិត្តទេលក្ខអត់ចិត្តទេខំលក្ខបណ្ណាក៏លក្ខមិនចិត្តដែរហើយបើគ្រាន់តែរឿងផ្ដាច់ការចង់បានអំណាចចង់បានលៀបសការៈអាចកម្លាំងប្រដាប់អាវុធមិនអើពើណាអាចកម្លាំងប្រដាប់អាវុធឲ្យជួយគ្រប់គ្រងប៉ុន្តែរឿងក្បត់ទឹកដីជាតិនេះមួយហ៊ុនសែនហ៊ុនម៉ាណែតដឹងច្បាស់ណាថាដល់ដំណាក់កាលណាមួយកម្លាំងប្រដាប់អាវុធមិននៅគ្រប់គ្រងខ្លួនទេកម្លាំងប្រដាប់អាវុធជាតិមិននៅគ្រប់គ្រងខ្លួនទេកម្លាំងប្រដាប់អាវុធដែលការពារអំណាចមិនច្រើនទេមិនច្រើនទេបងប្អូនហើយលោកបងប្អូនពិចារណាចំណុចមួយប្រសិនបើស្ថានភាពនេះនៅអូសបន្លាយកម្លាំងប្រដាប់អាវុធការពារអំណាចគ្រួសារហ៊ុននឹងកាន់តែតិចទៅមូលហេតុអីពីព្រោះគ្រួសារហ៊ុននឹងអស់ហិរញ្ញវត្ថុបន្តិចម្ដងបន្តិចម្ដងដើម្បីរក្សាកម្លាំងប្រដាប់អាវុធតែការពារអំណាចរបស់ខ្លួនហើយបងប្អូនកម្លាំងប្រដាប់អាវុធការពារជាតិត្រឹមមើលឲ្យច្បាស់បើស្ថានភាពនៅអូសបន្លាយសូម្បីតែប្រាក់ខែបងប្អូនក៏យ៉ាប់ដែរកុំនិយាយលេងប្រទេសជាតិធ្លាក់ដំដាបប្រជាពលរដ្ឋក្រីក្រគ្មានអ្នកណាបងពុនឲ្យបងប្អូនអាចបើប្រាក់ខែទៀងទាត់សំរុំនោះទេមិនអាចទេដូច្នេះដើម្បីអនាគតជាតិក៏ដើម្បីអនាគតបងប្អូនដែលជាកងកម្លាំងប្រដាប់អាវុធនៅជាមួយប្រជាពលរដ្ឋតើតើនៅជាមួយប្រជាពលរដ្ឋកសាងប្រទេសយើងឲ្យទៅប្រជាធិបតេយ្យបងប្អូនថ្លៃថ្នូរបងប្អូនជាវីរៈបុរសក្នុងបេះដូងខ្មែរបងប្អូនជាវីរៈបុរសជាតិថ្លៃថ្នូរណាកម្លាំងប្រដាប់អាវុធកាលណាការពារពលរដ្ឋនិងការពារជាតិថ្លៃថ្នូរណាហើយបងប្អូនបើបងប្អូនទៅការពារជនផ្ដាច់ការណាឥឡូវបងប្អូនមកហូបទៅតាមហាងដៅមកពាក់ឯកសណ្ឋានដៅហូបទៅទៀតតាមហាងណាបើអ្នកស្គាល់បងប្អូនគេចេះតែ hello ទៅចេះតែសួស្តីទៅចេះតែជម្រាបសួរទៅប៉ុន្តែបើអ្នកមិនស្គាល់បងប្អូនណាគេងាកមុខចេញពេកមាត់ឲ្យបងប្អូនប៉ុន្តែបើបងប្អូនការពារពលរដ្ឋបងប្អូនការពារទឹកដីជាតិការពារនៅសេចក្តីប្រាថ្នារបស់ប្រជាពលរដ្ឋជាម្ចាស់ណាក្មេងដែលមិនស្គាល់ទៅវាស្រេចចេះយល់ដាក់បងប្អូនតាមពីចង្ងាយដែរគ្រាន់តែឃើញឯកសណ្ឋានរបស់បងប្អូនពីចង្ងាយនឹងវាស្រេចវារៈបរោះរបស់វាបានហើយក្មេងបរិទូទៅក៏អញ្ចឹងដែរមិនចាំមិនចាំបាច់ឃើញមុខថាបងប្អូនជាណាទេពាក់តែឯកសណ្ឋានគឺជាវីរៈបរិយកាន់តែកំភ្លើងទៅឯកសណ្ឋានជាវីរៈបរិយប៉ុន្តែបើបងប្អូនមិនការពារប្រជាពលរដ្ឋកាន់កំភ្លើងទៅឯកសណ្ឋានប្រជាពលរដ្ឋបើសិនជាស្ដោះទឹកមាត់ដាក់ក្បាលបានគាត់ស្ដោះទឹកមាត់ដាក់ក្បាលហើយប៉ុន្តែគាត់មិនហ៊ានតែគាត់ពេកមាត់ដូច្នេះរឿងដែលក្រុមគ្រួសារលោកហ៊ុនសែនខ្លាចហើយខ្លាចទៀតនេះគឺមិនមែនហ៊ុនសែនហ៊ុនម៉ាណែតគាត់អត់យល់ទេគាត់យល់គាត់យល់ថាអំពើ
ើក្បត់ឆន្ទៈប្រជាពលរដ្ឋអំពើក្បត់ទឹកដីជាតិវាគង់តែដល់ថ្ងៃដែលកងទ័ពនៅជាមួយប្រជាពលរដ្ឋការពារទឹកដីជាតិពួកគេអំណាចអាកន្លែងនេះដែលខ្លាចណាស់ហើយប្រឹងប្រកបប្រកាសសម្លុតគេសម្លុតឯងនៅក្នុងផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាហ្នឹងឲ្យចេញសារគ្រប់គ្រងខ្លួនឥឡូវប្រឹងមែនទេប្រឹងយកតែមែនទេហើយអឺលោកកំសត់ខ្ញុំកាប់សម្គាល់ឃើញប្រសាសន៍លោកកំសត់លើកឡើងមកអំបញ្ញមិញនេះអាជំងឺភ័យខ្លាចរបស់ក្រុមគ្រួសារតកូលហ៊ុនមិនមែនភ័យខ្លាចត្រឹមតែកម្លាំងប្រជាពលរដ្ឋកម្លាំងមហាជនធ្វើបាតកម្មនោះទេតែអ្វីដែលជាការភ័យខ្លាចមួយទៀតនោះគឺបញ្ហាផ្ទៃក្នុងគឺលោកកំសត់មានជំនឿថានៅក្នុងជួរដឹកនាំរដ្ឋាភិបាលក៏ពួកគាត់មានគំនិតឆន្ទៈមនសិការស្រឡាញ់ទឹកដីជាតិដែរអញ្ចឹងមែនទេលោកកំសត់ស្រឡាញ់ទឹកដីជាតិមនុស្សទូទៅស្រឡាញ់យុត្តិធម៌ជាពិសេសរឿងទឹកដីជាតិអត់មានអាណាមកប៉ះបានទេមនុស្សទូទៅជាតិសាសនាស្រឡាញ់ទឹកដីជាតិសាសខ្លួនខ្មែរនៅក្នុងគណៈបកប្រជាជនក៏ស្រឡាញ់ទឹកដីខ្មែរនៅគណៈបកផ្សេងក៏ស្រឡាញ់ទឹកដីអ្នកនយោបាយក្នុងគណៈបកប្រជាជនក៏ស្រឡាញ់ទឹកដីច្រើនដែរហ៊ុនសែននិងហ៊ុនម៉ាណែតក៏ស្រឡាញ់ទឹកដីដែរក៏ប៉ុន្តែពីព្រោះតែដើម្បីការពារអំណាចយកទឹកដីទៅលក់ញ៉ែអស់អញ្ចឹងកំហងទៅប៉ុន្តែក្នុងចិត្តរបស់ខ្លួនមិនមែនមិនស្រឡាញ់ទឹកដីទេតែដោយសារអីដោយសារអំណាចតែអំណាចនឹងបានពីវៀតណាមអញ្ចឹងហើយត្រូវសរសៀររកល្បិចកលយ៉ាងឡៃណាដើម្បីជ្រៀកខ្មែរលើកខ្មែរតាមបំណងប្រាថ្នានឹងមហិច្ឆតារបស់វៀតណាមដើម្បីការពារអំណាចផ្ទាល់ខ្លួនហេតុអីបានត្រូវការពារអំណាចផ្ទាល់ខ្លួនពីព្រោះវាមានរឿងសម្ងាត់ច្រើនណាស់រឿងសម្ងាត់ច្រើននៅក្នុងផ្ទៃក្នុងរបស់លោកហ៊ុនសែនហើយនឹងវៀតណាមមិនដឹងរឿងសម្ងាត់អីខ្លះហ៊ានតែធ្លាក់ពីអំណាចគឺបែកសាច់រឿងខ្ទេចហ្មងបែកថាលោកហ៊ុនសែនបំរើវៀតណាមរបៀបណាខ្លះលោកហ៊ុនសែនធ្វើយ៉ាងម៉េចឲ្យវៀតណាមខ្លះគឺបែកខ្ទេចតែម្ដងអញ្ចឹងហើយបាទជាខ្ញុំសូមជម្រាបបងប្អូនប្រជាពលរដ្ឋខ្មែរថាករណីដែលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតធ្វើរាល់ថ្ងៃនេះណាគឺបង្ហាញអំពីទង្វើដែលខ្មែរគ្រប់នានាការទាំងអស់មិនអាចទទួលយកបានទេបាត់សតិសម្បញ្ញៈទឹកដីជាតិរបស់ខ្លួនអញ្ចឹងហើយអត់មានអ្នកណាគ្រប់គ្រងទេដល់ដំណាក់កាលណាមួយគ្មានអ្នកគ្រប់គ្រងកងកម្លាំងប្រដាប់អាវុធលែងគ្រប់គ្រងគឺខ្លួនឯងអព្ភនៅលោកគំសឹកឥឡូវខ្ញុំចង់និយាយពីការប្រៀបធៀបបន្តិចដោយលោកគំសឹកបានជ្រាបស្រាប់ហើយនៅក្រៅប្រទេសគឺមានប្រទេសកូរ៉េប្រទេសជប៉ុនកាណាដាអូស្ត្រាលីជាដើមបានធ្វើបាតកម្មមិនគ្រប់គ្រងការតំបន់អភិវឌ្ឍន៍ត្រីកោន CLV ហើយនៅប្រហែលថ្ងៃខាងមុខនេះខាងកូរ៉េក៏ចាប់ផ្ដើមធ្វើបាតកម្មទាមទារឲ្យដក CLV នឹងបន្តទៀតគឺនៅថ្ងៃទី1ខែ9ហើយនៅខាងអាមេរិកក្តីនៅខាងកាណាដាក្តីគឺនាំគ្នាចាប់ផ្ដើមធ្វើបាតកម្មបន្តទៅទៀតខ្ញុំចង់ឲ្យលោកកំសុកជួយប្រៀបធៀបបន្តិចអំពីគេហៅថាកម្លាំងនៃរបស់ប្រជាពលរដ្ឋរវាងប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសហើយនឹងកម្លាំងបាតកម្មរបស់បង់ក្លាដេសកន្លងមកតើវាមានភាពខុសគ្នារបៀបម៉េចហើយកម្ពុជាអាចឈានទៅដល់បង់ក្លាដេសដែរទេមើលតើអាចបាយតម្លៃបាននេះពេលដែលប្រជាពលរដ្ឋយល់កាន់តែច្បាស់យល់កាន់តែច្បាស់ថានយោបាយរបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតនឹងធ្វើឲ្យទឹកដីជាតិកម្ពុជាបាត់បង់យល់កាន់តែច្បាស់កន្លែងហ្នឹងដំណើរនៃការតវ៉ារបស់ប្រជាពលរដ្ឋនឹងធំនឹងអាចធំជាងបង់ក្លាដេសទៅទៀតប៉ុន្តែរឿងមួយតែយើងគួរចាប់ផ្ដើមនៅពេលនេះអ្នកនៅក្រៅប្រទេសអ្នកនៅក្រៅប្រទេសមិនចាំបាច់ដាក់សេណារីយ៉ូក្នុងការធ្វើបាតកម្មថ្ងៃនេះថ្ងៃនោះមិនចាំបាច់អញ្ចឹងទេអាសេណារីយ៉ូធ្វើបាតកម្មធំណាស់មួយខែម្ដងសំទុះមួយទឹកម្ដងគួរតែធ្វើមួយទឹកម្ដងគួរតែធ្វើធំនៅជប៉ុនបន្ទាប់មកម្ដងទៀតធ្វើនៅកូរ៉េបន្ទាប់មកនៅអឺរ៉ុបនៅអាមេរិកឬនៅកាណាដាប៉ុន្តែរឿងមួយដែលយើងអត់បានធ្វើទេហើយយើងត្រូវតែធ្វើក្នុងនាមជាខ្មែរដើម្បីការពារទឹកដីខ្មែរគឺពលរដ្ឋនៅប្រទេសណាក៏ដោយដែលខ្ញុំជំរាបម្ដងហើយម្ដងទៀតហើយនៅប្រទេសណាក៏ដោយប្រមាណអ្នកក៏ដោយថ្ងៃច័ន្ទដល់ថ្ងៃសុក្រហ្នឹង7ថ្ងៃថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យហ្នឹងណាទៅធ្វើទៅបដាក់គ្នាធ្វើនៅមុខស្ថានទូតខ្មែរប្រចាំប្រទេសហ្នឹង10អ្នក20អ្នកទៅធ្វើរាល់ថ្ងៃទៀមទា
ឲ្យដកតំបន់ត្រីកោណអភិវឌ្ឍឲ្យដកទឹកដីកម្ពុជាចេញពីតំបន់ត្រីកោណអភិវឌ្ឍដូចខ្ញុំជំរាបលោកឆានចាំនេះអញ្ចឹងថាប្រសិនបើនៅប្រទេសហ្វាំងឡង់ណាមានទូតខ្មែរនៅទីនេះណាខ្ញុំទៅធ្វើរាល់ថ្ងៃម្នាក់ឯងខ្ញុំទៅធ្វើដែរធ្វើរាល់ថ្ងៃធ្វើឲ្យអ្នកកសិកម្មអន្តរជាតិសួរថាអ្នកឯងធ្វើរឿងអីបញ្ចូលប្រាក់អន្តរជាតិមករឿងមួយណារឿងមួយដែលជារឿងគ្រោះថ្នាក់បំផុតបើបងប្អូននៅតែស្ងាត់ស្ងៀមក្នុងពេលបច្ចុប្បន្នតែប៉ុន្តែនៅពេលនេះខ្ញុំចង់និយាយរឿង3ដែលគ្រោះថ្នាក់ប៉ុន្តែខ្ញុំចាប់ផ្ដើមនិយាយរឿងមួយសិនអំពីរឿងទឹកដីជាតិយើងគ្រោះថ្នាក់ក្នុងនយោបាយសេដ្ឋកិច្ចអនុមន្ត្រីកោណាគឺគ្រោះថ្នាក់ក្នុងនយោបាយសេដ្ឋកិច្ចគ្រោះថ្នាក់នៅត្រង់ណាគេប្រាពាក្យសេដ្ឋកិច្ចគេប្រាពាក្យណាសេដ្ឋកិច្ចពាណិជ្ជកម្មប៉ុន្តែសូមបងប្អូនពិចារណាច្បាស់នៅពីក្រោយនយោបាយសេដ្ឋកិច្ចនោះគឺអ្វីគឺការបញ្ចូលជនជាតិវៀតណាមកាន់តែច្រើនទៅក្នុងទឹកដីនៃប្រទេសកម្ពុជាបញ្ចូលជនជាតិវៀតណាមច្រើនណាស់ទៅក្នុងទឹកដីនៃប្រទេសកម្ពុជាវៀតណាមភាគីវៀតណាមបានស្នើតាំងពីឆ្នាំ2016ស្នើឆ្នាំ2018ហើយសរសៀរបង្កើតស្ថាប័នផ្សេងៗទៀតចំណុចដែលបងប្អូនត្រូវកត់សម្គាល់ការស្នើរបស់វៀតណាមគឺស្មើនឹងការបញ្ជាវៀតណាមស្នើអីហើយចេញហ្នឹងហើយវៀតណាមស្នើបែបណាគឺចេញបែបនោះគ្រាន់តែយឺតពេលបន្តិចយឺតពេលនៅត្រង់ណានៅត្រង់ថាហ៊ុនសែនឬហ៊ុនម៉ាណែតត្រូវរកគន្លឹះអនុវត្តតាមវៀតណាមដើម្បីកុំឲ្យពលរដ្ឋខ្មែរប្រតិកម្មពេកតែប៉ុណ្ណោះអាហ្នឹងយឺតតែប៉ុណ្ណឹងទេប៉ុន្តែនៅពេលដែលវៀតណាមស្នើថាចូលដោយសេរីហើយហ៊ុនសែនហ៊ុនម៉ាណែតអត់បដិសេធឡើយមកដល់ពេលនេះតាំងពីឆ្នាំ2016តើលោកហ៊ុនសែនលោកហ៊ុនម៉ាណែតបានបដិសេធហើយឬនៅសំណើរបស់វៀតណាមអត់ទេលោកហ៊ុនសែនលោកហ៊ុនម៉ាណែតបដិសេធហើយឬនៅសំណើរបស់វៀតណាមដែលថាឲ្យពលរដ្ឋវៀតណាមចូលដោយសេរីអត់ទេឆ្នាំ2016ឆ្នាំ2018លោកហ៊ុនសែនលោកហ៊ុនម៉ាណែតមកដល់ពេលនេះបដិសេធហើយឬនៅដែលវៀតណាមស្នើដាក់កម្ពុជាទាំងមូលអត់បដិសេធទេលោកហ៊ុនសែនមានតែថាដាក់ខេត្តព្រះវិហារមួយបន្ថែមទៀតជាយុទ្ធសាស្ត្រធ្វើបន្តបន្តដូច្នេះនេះគឺជាគ្រោះថ្នាក់ខ្លាំងណាស់គ្រោះថ្នាក់ខ្លាំងណាស់ដល់ទឹកដីជាតិកម្ពុជាយើងទាំងមូលបងប្អូននៅក្នុងនយោបាយនៅក្នុងនយោបាយឆ្លៀនពៀនណាមិនមែនដូចហ៊ុនម៉ាណែតនិយាយទេមិនមែនដូចគណៈបកប្រជាជននិយាយទេគេនិយាយថាម៉េចទេលោកឆាប់ចានេះលោកឆាប់ចានេះបានស្ដាប់ទេគេនិយាយថា25ឆ្នាំហើយបើគេយកបានហើយមែនចុងទេមែនចុងទេរបៀបឆ្លៀនពៀនណាគ្មានអ្នកណាទៅឆ្លៀនពៀនក្នុងរយៈពេល10ឆ្នាំឬ20ឆ្នាំបានធ្លៀមទេគេបាត់ឆ្លៀនពៀនតាមយើងធ្លៀមទេប៉ុន្តែគេត្រូវធ្វើរឿង2គេត្រូវធ្វើរឿង2ដើម្បីគេអាចឆ្លៀនពៀនយើងបានទី1គេបង្កើតនៅ hyper ដែលអាចយកទៅបកស្រាយកាលៃបានឬក៏ឯកសារដែលអាចយកទៅបកស្រាយកាលៃបានដើម្បីញាត់ចូលផ្លូវច្បាប់ហើយគេយកយើងទី2គេបង្កើតនៅស្ថាប័នមួយដែលធ្វើអាយ៉ងរបស់គេគឺរបៀបឈ្លានពៀនគេធ្វើអញ្ចឹងក្នុងសម័យទំនើបគេធ្វើអញ្ចឹងហើយឥឡូវតំបន់ត្រីកោណអភិវឌ្ឍគេបង្កើតអីឥឡូវបងប្អូនគេបង្កើតអីគេបង្កើតកិច្ចព្រមព្រៀងច្រើនណាស់កិច្ចព្រមព្រៀងពាណិជ្ជកម្មកិច្ចព្រមព្រៀងដឹកជញ្ជូនកិច្ចព្រមព្រៀងការពារជាតិកិច្ចព្រមព្រៀងសន្តិសុខកិច្ចព្រមព្រៀងវប្បធម៌រហូតដល់កិច្ចព្រមព្រៀងសភានិងសភាណាគេបង្កើតកិច្ចព្រមព្រៀងច្រើនណាស់បន្ទាប់គេបង្កើតកិច្ចព្រមព្រៀងហើយគេបញ្ចូលពលរដ្ឋគេពេលបញ្ចូលពលរដ្ឋគេកាន់តែច្រើនទៅពលរដ្ឋគេច្រើនជាងយើងគេប្រាប់លេសតែមួយឯងថាថ្ងៃក្រោយគេចូលមកការពារពលរដ្ឋគេអានឹងលេសលេសគឺគេយកយើងបានបាត់ឃើញទេហើយគេធ្វើបាននៅពេលណាគេធ្វើបាននៅពេលដែលគេមានរដ្ឋាភិបាលមួយនៅក្នុងផ្ទៃក្នុងជាតិយើងបំរើគេគឺមាន2លក្ខខណ្ឌហ្នឹងគេធ្វើបានហើយដូចរុស្ស៊ីចង់យកតំបន់គ្រីមេរបស់អ៊ុយក្រែនអញ្ចឹងណាដំបូងឡើយជនជាតិរុស្ស៊ីចូលកាន់តែច្រើនចូលបន្តិចម្ដងតាំងពីមុនមានកិច្ចព្រមព្រៀងមកម្ល៉េះដល់ទៅពេលឆ្នាំ2010រុស្ស៊ីបង្កើតរដ្ឋាភិបាលអាយ៉ងមួយដឹកនាំដោយយ៉ាណូកូវិចបង្កើតរដ្ឋាភិបាលអាយ៉ងវីកទ័រយ៉ាណូកូវិច
អាយ៉ងរុស៊ីពេលដែលរុស៊ីបង្កើតរដ្ឋាភិបាលអាយ៉ងហ្នឹងដំណើរការចង់បានតំបន់គ្រីមេរបស់អ៊ុយក្រែនដោយរុស៊ីកន្តគៀកឃើញកន្តគៀកមែនទេពេលដែលស្ថានភាពមកដល់មើលឃើញថាអាចប្រើកម្លាំងតបបានហើយឆ្នាំ2022រុស៊ីវាយចូលភ្លាមនេះនេះជារឿងដែលបងប្អូនត្រូវពិចារណាណាគេមិនមែនមានន័យថាធ្វើលេងៗទេនៅក្នុងការឈ្លានពានប្រទេសមួយគឺគេធ្វើຫມត់ចាត់ណាស់ຫມត់ចាត់មែនទេវិធីរបស់គេសម្ងាត់ណាស់គឺគេបង្កើតលេសផ្លូវច្បាប់មួយហើយគេបង្កើតនៅរដ្ឋាភិបាលអាយ៉ងមួយឲ្យបាននៅពេលហ្នឹងណាគេយកអាលេសផ្លូវច្បាប់ហ្នឹងមកបកស្រាយហើយគេគ្រប់គ្រងទឹកដីយើងតែម្ដងខ្ញុំឧទាហរណ៍ជូនបងប្អូនមួយទៀតកោះត្រង់កោះត្រង់ណាកោះត្រង់គេមានលេសផ្លូវច្បាប់មួយគឺលីងប្រេវយីលីងប្រេវយីហ្នឹងតាមពិតទៅមិនមែនជាខ្សែបន្ទាត់ព្រំដែនទេជាខ្សែរដ្ឋបាលទេប៉ុន្តែគេដឹងថានៅពេលដែលគេមានរដ្ឋាភិបាលមួយដែលអាយ៉ងគេណាអាលីងប្រេវយីហ្នឹងគេនឹងបកស្រាយថាទៅជាខ្សែបន្ទាត់ព្រំដែនហើយឃើញទេបងប្អូនអញ្ចឹងហើយបានជាឆ្នាំ1979គេខំវាយចូលកម្ពុជាបង្កើតរដ្ឋាភិបាលមួយអាយ៉ងគេបានប៉ុន្តែរដ្ឋាភិបាលហ្នឹងត្រូវសហគមន៍អន្តរជាតិមើលឃើញថាឈ្លានពានរដ្ឋាភិបាលអាយ៉ងរបស់អ្នកឈ្លានពានអញ្ចឹងគេមិនយកកោះត្រល់ភ្លាមទេតើតែរដ្ឋាភិបាលនឹងខ្លែងទៅជាផ្លូវច្បាប់បន្តិចម្ដងបន្តិចម្ដងឆ្នាំ2005ឃើញទេគេប្រារដ្ឋាភិបាលរបស់លោកហ៊ុនសែនហ្នឹងឲ្យទៅបកស្រាយបន្លំណាឲ្យទៅបកស្រាយបន្លំអាឯកសារលីងប្រេវយេថាជាលីងខ្សែបន្ទាត់រដ្ឋបាលហ្នឹងទៅជាខ្សែបន្ទាត់ព្រំដែនយកកោះត្រល់ឲ្យគេបាទនេះបងប្អូនណាអានឹងវិធីរបស់គេអញ្ចឹងនៅតំបន់ត្រីកោណអភិវឌ្ឍក៏អញ្ចឹងដែរ25ឆ្នាំនេះណាគឺវៀតណាមគេកំពុងតែព្យាយាមធ្វើកិច្ចព្រមព្រៀងទាំងឡាយណាដែលគេអាចបកស្រាយនៅថ្ងៃក្រោយដើម្បីយកទឹកដីយើងឥឡូវនេះគេទាន់គេបកស្រាយអត់ទាន់បានឥឡូវនេះគេធ្វើអត់ទាន់បាននៅពេលដែលគេធ្វើបានគេធ្វើហើយអាហ្នឹងហើយគេហៅថាយុទ្ធសាស្ត្រសេដ្ឋកិច្ចបាត់មុខណាយើងមើលអត់ដឹងទេយុទ្ធសាស្ត្រសេដ្ឋកិច្ចបាត់មុខហើយលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនិយាយតែពីការរីកចម្រើនសេដ្ឋកិច្ចពាណិជ្ជកម្មរីកចម្រើនស្អីសូម្បីតែសេដ្ឋកិច្ចក៏អត់រីកចម្រើនដែរយើងបកស្រាយច្រើនអស់ហើយមានតែផ្លូវថ្នល់ពីខ្សែហ្នឹងក៏ប៉ុន្តែឲ្យវៀតណាមយ៉ាងម៉េចឲ្យដីសម្បត្តិវៀតណាមរហូតដល់ជាង20ម៉ឺនហិកតាមហិកតាពីរនេះណាវៀតណាមដាក់វិនិយោគមកប្លន់ដីឃ្លីប្រជាពលរដ្ឋកាប់ឈើជីករ៉ែទីបំផុតអាផ្លូវពីខ្សែដែលវៀតណាមឲ្យហ្នឹងសម្រាប់ដឹករ៉ែដឹកឈើដឹកភោគផលដែលវៀតណាមប្រើដីខ្មែរផលិតយកទៅវៀតណាមអត់មានដីចម្រើនដល់ខ្មែរទេឃើញទេអានេះបងប្អូនណាបងប្អូនពិចារណាឲ្យច្បាស់ណា25ឆ្នាំនេះសូមបញ្ជាក់ណា25ឆ្នាំនេះវៀតណាមកំពុងតែព្យាយាមបង្កកិច្ចព្រមព្រៀងឲ្យបានច្រើនធ្វើជាម៉េចដើម្បីបកស្រាយនៅថ្ងៃក្រោយហើយនៅពេលដែលរដ្ឋាភិបាលហ៊ុនម៉ាណែតនៅតែបន្តឧទាហរណ៍ណានៅបន្តបងប្អូននៅបណ្ដោយឲ្យបន្តទៀតទីបំផុតថ្ងៃក្រោយរដ្ឋាភិបាលហ៊ុនម៉ាណែតនឹងដូចហ៊ុនសែនចឹងរដ្ឋាភិបាលហ៊ុនម៉ាណែតនឹងបកស្រាយកិច្ចព្រមព្រៀងទាំងអស់នោះឲ្យវៀតណាមគ្រប់គ្រងបន្តដូចតែហ៊ុនសែនចឹងទៅបកស្រាយអាខ្សែលីងប្រេវយេដែលលីងរដ្ឋាភិបាលសោះថាជាខ្សែព្រំដែនលើកទឹកដីកោះត្រង់ឲ្យវៀតណាមឃើញទេអ្នកអ្នកអាកន្លែងហ្នឹងបងប្អូនត្រូវប្រយ័ត្នមែនទែនខ្ញុំនិយាយអំពីក្របខ័ណ្ឌសេដ្ឋកិច្ចប៉ុណ្ណឹងចុះបងប្អូនណាលោកទុំសុកខ្ញុំគ្រាន់តែរំលឹកបងប្អូនចូលរួមជាតិឡើងវិញនៅព្រឹត្តិការណ៍របស់លោកហូជីមិញហូជីមិញបាននិយាយថាពលរដ្ឋទៅមុនប្រទេសទៅក្រោយវាត្រូវនឹងមួយទៀតលោកឆាំចឹងនេះមួយទៀតពលរដ្ឋទៅមុនរដ្ឋទៅក្រោយមួយទៀតគុំនេះពលរដ្ឋម្នាក់គឺទីជាតិម្នាក់បើពលរដ្ឋវៀតណាមចូល1លាននេះស្មើនឹងវៀតណាមមានទីហ៊ាន1លាននេះនៅសុខខ្មែរពលរដ្ឋម្នាក់ទីហ៊ានម្នាក់កន្លែងនេះបងប្អូនតំណងជាអានមិនទាន់ចាំប៉ុន្តែបងប្អូនអានចាំព្រឺខ្លួនហើយយុទ្ធសាស្ត្រគុំនេះគឺបែបហ្នឹងបងប្អូនមើលណាគេប្រើរូបភាពសេដ្ឋកិច្ចប៉ុន្តែនៅពីក្រោយរូបភាពសេដ្ឋកិច្ចបញ្ចូលជនជាតិគេបញ្ចូលជនជាតិគេមកទឹកដៅរបស់គេពលរដ្ឋម្នាក់ទីហ៊ានម្នាក់ប៉ះគេបានទេដោយលោកបណ្ឌិតកែមលីមានប្រសាសន៍គាត់ថាតំបន់ខ្លះខ្លាយទៅជាតំបន់អបគមរបស់វៀតណាមដែរចូលអត់ចុះទេប៉ណ្ណឹងហើយបងប្អូនថាគេមិនឆ្លៀនពៀនទៀតឥឡូវមួយទៀតដែលខ្ញុំចង់រំលឹកគេប្រើរូបភាពសេដ្ឋកិច្ច
គេបានអីខ្ញុំនិយាយអំបញ្ញមិញគេបានអីគេបានដីសម្បត្តិទៀនជាង20ម៉ឺនហិកតាជាង20ម៉ឺនហិកតាតែ4ខែទៅនេះណាអត់និយាយមកប្រទេសទេណាមកប្រទេសប្រមាណកន្លះលានហិកតាអានឹងយួនសុតណាអាកន្លះលានហិកតាទៅអាយួនយួនលីរបៀបដូចសកុងដូចអីទៀតមកច្រើនទៀតប៉ុន្តែនិយាយពីក្រុមហ៊ុនយួនសុតទេយួនសុតចិត្តកន្លះលានហិកតាឥឡូវនិយាយពី4ខែនោះជាង20ម៉ឺនហិកតាក្នុងទ្រឹស្ដីរបស់យួនណាដីសម្បត្តិទៀនគឺជាការឆ្លៀនពៀនពីព្រោះអីបងប្អូនកុំឆាប់ភ្លេចយើងកុំឆាប់ភ្លេច2018ពលរដ្ឋយួនប្រឆាំងនឹងក្រុមហ៊ុនចិនទៅយកដីសម្បត្តិសេដ្ឋកិច្ចដីសម្បត្តិសង្គមគិច្ចនៅប្រទេសវៀតណាមដឹងពលរដ្ឋវៀតណាមថាម៉េចទេថាដីសម្បត្តិគឺជានយោបាយឈ្លានពានហើយចុះដីសម្បត្តិដែលយួនយករបស់ខ្មែរនេះជានយោបាយអីដែរឃើញទេក្នុងគំនិតរបស់ជនជាតិយួនដីសម្បត្តិគឺជាការឈ្លានពានអញ្ចឹងបងប្អូនចាំឲ្យច្បាស់ពលរដ្ឋយួនម្នាក់ទីហ៊ានម្នាក់កុំនេះដីសម្បត្តិគឺជានយោបាយឈ្លានពានប៉ុណ្ណឹងហើយតំណងគ្នាបកស្រាយថាมันឈ្លានពានតែម៉េចទៀតឥឡូវខ្ញុំសួរខ្ញុំសួរអ្នកទាំងអស់គ្នាខ្ញុំមិនមែនជាមនុស្សដែលជាតិនិយមជ្រុលហើយមិននិយាយហេតុផលអត់ទេបងប្អូនមុននឹងខ្ញុំនិយាយថាយួនឈ្លានពានណាខ្ញុំរកហេតុផលសពហើយបន្តិចទៀតខ្ញុំនឹងបង្ហាញហេតុផលជាច្រើនទៀតជូនបងប្អូនដោយសារតែខ្ញុំចង់ស្ដាប់សំណួររបស់លោកឆាំឆានីខ្លះដែរកុំឲ្យគួយនិយាយតែឯងជ្រុលពេកអញ្ចឹងទេលោកកំសុកតាមកັບបន្តៅដោយសារពេលវេលាខ្ញុំអត់ជាស្រ័យផងខ្ញុំសូមឲ្យលោកកំសុកបំពេញនៅអ្វីដែលលោកកំសុកគិតថាគួរតែជម្រាបជូនបងប្អូនខ្ញុំសូមមិនបន្តសំណួរទៅមុខទៀតទេបើអញ្ចឹងខ្ញុំជូន2ចំណុចទៀតបងប្អូនពិចារណាថាការឆ្លៀនពៀនឬក៏អត់បងប្អូនពិចារណាច្បាស់ណានៅក្នុងកិច្ចព្រមព្រៀងជាមួយវៀតណាមនៅក្នុងតំបន់ត្រីកោណអភិវឌ្ឍណាគេនិយាយចំណុច2ទៀតច្បាស់ណាហើយខ្ញុំនិយាយតែចំណុច2នេះខ្ញុំមិននិយាយច្រើនទៀតទេចំណុចមួយទៀតគឺគេនិយាយអំពីសន្តិសុខនៃការពីជាតិមែនទេលោកហ៊ុនសែនលោកហ៊ុនម៉ាណែតរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មថាមិនបានកាត់ដីឲ្យគេទេគេនិយាយអំពីកិច្ចព្រមព្រៀងសន្តិសុខនៃការពីជាតិបងប្អូនតាមដានមើលទៅមើលរឿងសន្តិសុខនៃការពីជាតិនៅក្នុងកិច្ចព្រមព្រៀងហ្នឹងអំពីអ្វីខ្ញុំមើលការវិភាគរបស់អ្នកវិភាគប្រចាំប្រទេសតាមពិតទៅខ្ញុំបានវិភាគរឿងហ្នឹងយូរហើយប៉ុន្តែខ្ញុំត្រូវមើលការវិភាគរបស់គេផ្សេងទៀតគឺឃើញដូចគ្នាគោលដៅរបស់វៀតណាមណាគេចង់ប្រាប់ពិភពលោកថាគេបង្កើតក្របខ័ណ្ឌសន្តិសុខមួយនៅក្នុងឥណ្ឌូចិនហ្នឹងគេចង់បង្កើតរូបភាពមួយដូចជាសហភាពសូវៀតមួយនៅក្នុងអាស៊ីអាគ្នេយ៍អញ្ចឹងគឺឥណ្ឌូចិនហ្នឹងណាគេបង្កើតក្របខ័ណ្ឌសន្តិសុខមួយក្នុងឥណ្ឌូចិនដោយគេសម្លឹងទិសដៅវែងឆ្ងាយណាស់គេចង់ធ្វើដូចណាតូយ៉ាងណាតូក្នុងឥណ្ឌូចិនណាលោកចាំចាំនេះស្អីទៅណាតូណាតូមានន័យថាសមាជិកប្រទេសណាតូទាំងអស់ប៉ះមួយណាក៏បានដែរប៉ះហ្វាំងឡង់សមាជិកណាតូផ្សេងជួយហើយមែនទេប៉ះប្រទេសមួយទៀតសមាជិកណាតូផ្សេងជួយហើយកាលណានៅក្នុងក្របខ័ណ្ឌណាតូក្របខ័ណ្ឌដែលគេមានន័យថាណាតូបែបនេះណាគឺគ្រោះថ្នាក់ដល់កម្ពុជាពីព្រោះអីពីព្រោះក្របខ័ណ្ឌនៅឥណ្ឌូចិនវាខុសពីក្របខ័ណ្ឌណាតូណាតូគេគោរពសិទ្ធិគ្នាគេគោរពប្រជាធិបតេយ្យគេគោរពអធិបតេយ្យភាពគេគោរពពលរដ្ឋគេជួយតែលើសុវត្ថិភាពទេប៉ុន្តែប្រសិនបើឥណ្ឌូចិនវៀតណាមឡាវកម្ពុជាទៅជាគេសម្លឹងឃើញបែបណាតូទៅវិញនោះមានន័យថាស្មើនឹងកម្លាំងកងទ័ពរបស់វៀតណាមត្រួតត្រាប្រទេសកម្ពុជាហើយមានន័យថាម៉េចមានន័យថាឧបមាថាគេបង្កើតចលាចលណាមួយនៅក្នុងសង្គមកម្ពុជាទៅថ្ងៃក្រោយគេថាកម្លាំងវៀតណាមទៅជួយការពារសន្តិសុខរបស់កម្ពុជាអញ្ចឹងកម្លាំងវៀតណាមធ្វើចលនាចូលទឹកដីកម្ពុជាដោយងាយណែកន្លែងហ្នឹងណាកន្លែងហ្នឹងហើយឥឡូវហ្នឹងគេកំពុងតែសម្លឹងឃើញចំណុចហ្នឹងច្បាស់ណាស់ដើម្បីការពារអំណាចហ៊ុនសែនហ៊ុនម៉ាណែតអំណាចគ្រួសារហ៊ុនគេអាចធ្វើកន្លែងហ្នឹងឥឡូវគេព្រមព្រៀងគ្នាតាំងពីឆ្នាំ2022ហើយបងប្អូនឆ្នាំ2022នេះគេនិយាយអំពីកិច្ចព្រមព្រៀងការពារជាតិហើយឥឡូវហ្នឹងគេលុបចោលទៅហើយ
គេមិនលុបចោលទាំងស្រុងទេគេថាមិនចាំបាច់ប្រជុំរដ្ឋមន្ត្រីក្រសួងការពារជាតិក្រសួងមហាផ្ទៃអីច្រើនពេកទេគឺគេធ្វើសមយុទ្ធជាប្រចាំនៃប្រទេសទាំងបីហ្នឹងមានន័យថាម៉េចគឺសមយុទ្ធរួមដែលនិយាយអំពីការចល័តទបដើម្បីការពារប្រទេសណាមួយក្នុងករណីចាំបាច់ហើយមែនទេទៅមិនមែនជារឿងការពារទេគឺរឿងចលនានៃកងទ័ពរបស់ប្រទេសវៀតណាមចូលទៅដល់កម្ពុជាគេប្រើលុយតែបន្តិចគេប្រើលុយតែបន្តិចទៅកម្ពុជាឥឡូវអសន្តិសុខណាមានការវាយប្រហារភេរវកម្មពួកឧទាមថាពួកឧទាមពួកអីនេះគឺក្រុមលោកហ៊ុនសែនហ្នឹងប្រកែប៉ណ្ណឹងណាពួកឧទាមបង្កចលនាអាកងទ័ពខ្មែរកងទ័ពរដ្ឋាភិបាលហ៊ុនម៉ាណែតការពារមិនបានទេគេសុំឲ្យកងទ័ពវៀតណាមជួយតាមក្របខ័ណ្ឌកិច្ចព្រមព្រៀងហ្នឹងចាប់មកខ្មែរមែនអត់បងប្អូនពិចារណាណាពិចារណាមែនទេណាមិនមែនជាការស្រមើស្រមៃទេប៉ុន្តែគឺជាទឹកដៅរបស់វៀតណាមមួយទៀតតែថាគ្រោះថ្នាក់បងប្អូនបានតាមដានទេឥឡូវហ្នឹងគេបង្កើតរហូតដល់សភារួមកៅសភាឥណ្ឌូចិន Inter Parliament សភាឥណ្ឌូចិនរួម CLV Inter Parliament ហើយ CLV Inter Parliament ណាវៀតណាមហ៊ុនសែនឡាវខំបកស្រាយថាគេធ្វើរបៀបអាស៊ានធ្វើរបៀបសភាអឺរ៉ុបបងប្អូនពេលដែលយើងគិតសភាអឺរ៉ុបយើងគិតថាអូល្អសភាអឺរ៉ុបមែនទេសភាអឺរ៉ុបវាល្អសម្រាប់អឺរ៉ុបពីព្រោះអឺរ៉ុបគេគោរពសិទ្ធិគ្នាបងប្អូនចាំច្បាស់ណាអឺរ៉ុបក៏សំទោសបងប្អូនពិចារណាច្បាស់ណាអឺរ៉ុបគោរពសិទ្ធិគ្នាប៉ុន្តែបើគេបង្កើតសភាឥណ្ឌូចិនរួមឆ្នាំ2022គេប្រំពៃហើយឆ្នាំ2023គេមាន CLV Interparliamentary Summit ទៅហើយគឺកិច្ចប្រជុំកំពូលសភារួមនឹងទៅហើយហើយបើគេបង្កើតសភារួមថ្ងៃក្រោយទៅទឹកដៅគេយ៉ាងម៉េចគេអាចបង្កើតសភាឥណ្ឌូចិនរួមមួយបើនេះថានៅវៀតណាមមានសភាវៀតណាមនៅឡាវមានសភាឡាវនៅកម្ពុជាមានសភាកម្ពុជាប៉ុន្តែនៅក្នុងក្របខ័ណ្ឌឥណ្ឌូចិនហ្នឹងកម្ពុជាវៀតណាមឡាវក្នុងក្របខ័ណ្ឌ CLV ហ្នឹងគេបង្កើតសភារួមមួយយើងឧទាហរណ៍ថាយើងឧទាហរណ៍ថាសភារួមនោះគេដាក់ថាឥឡូវប្រជាពលរដ្ឋជាទូទៅ20ម៉ឺននាក់ត្រូវមានសមាជិកសភាម្នាក់បងប្អូនសម័យទៅមើលបងប្អូនសម័យទៅមើលបងប្អូនគិតមើលទៅមើលប្រជាពលរដ្ឋវៀតណាមប្រហែលឧទាហរណ៍100លាននាក់ទេចុះ100លាននាក់គេមានសមាជិកសភា500នាក់ខ្មែរយើងហ្មង17លាននាក់មានសមាជិកសភាឥណ្ឌូចិនហ្នឹងតែ85នាក់ដល់ឡាវ7ម៉ឺននាក់សំទោសកម្ពុជា17លាននាក់មានសមាជិកសភាតែ85នាក់ឡាវ7លាននាក់មានសមាជិកសភាតែ35នាក់ឡាវបូកកម្ពុជា120វៀតណាមហ្មង500អនុម័តអ្វីក៏វៀតណាមយកទាំងអស់វៀតណាមចង់អនុម័តបែបណាចេញបែបនោះអាហ្នឹងគឺជាទិសដៅរបស់គេអាហ្នឹងគឺជាក្របខ័ណ្ឌនៃគំរូសភាដោយរុស្ស៊ីធ្វើជាមួយនឹងប្រទេសដែលអតីតសហភាពសូវៀតពីមុនហ្នឹងណាដូចជាអាល់បានីអឺបេឡារុសគីរគីស្ថានកាហ្សាក់ស្ថានជាដើមណាគឺគេធ្វើនៅក្នុងក្របខ័ណ្ឌហ្នឹងឃើញទេហើយទីបំផុតទៅរុស្ស៊ីចង់អនុម័តអ្វីចេញនោះនេះកាលណាកម្ពុជារបស់យើងឡាវហើយនឹងវៀតណាមស្ៀបតែគេទៅបង្កើតអាសភាអាសភាឥណ្ឌូចិនរួមហ្នឹងវៀតណាមចង់សម្រេចអីចេញនឹងហើយចំណុចមួយចំណុចមួយបងប្អូនបងប្អូនពិចារណាទៅមើលនៅឡាវវៀតណាមបានជួយឡាវកសាងនៅអាគារសភាដ៏ធំមួយរួចហើយដើម្បីអីត្រៀមប្រជុំអាសភារួមហ្នឹងសភាវៀតណាមកម្ពុជាឡាវរួមហ្នឹងហើយនៅកម្ពុជាថ្មីៗហ្នឹងវៀតណាមបានជួយលុយរហូតដល់25លានដើម្បីកសាងអាគាររដ្ឋបាលសភាថែមទៀតហើយអគារសភារបស់យើងប៉ណ្ណឹងធំពេកណាស់ទៅហើយសម្រាប់កម្ពុជាក្នុងការធ្វើការហើយចុះមិនបានជាកសាងធំថែមទៀតគោលដៅរបស់គេពីព្រោះសភាសប្តាហ៍ថ្ងៃហ្នឹងបើសិនជាដាក់សមាជិកសភាវៀតណាម500នាក់ទៀតអង្គុយអត់គ្រប់ទេញ៉ាំបងប្អូនណាមើលទិសដៅរបស់គេណាគ្រោះថ្នាក់ណាស់ហើយបងប្អូនមើលចំនួនសិល្បៈកោសិល្បៈការនីអ្នកខ្លះហ្នឹងនៅតែនាំគ្នាប្រកបប្រកាសឡែឡែតាមលោកគុនសាយលោកគុនម៉ណែតហ្នឹងគឺបាត់ទឹកដីហើយបាត់ទឹកដីណាវិធីនៃការឆ្លៀនពៀនរបស់គេมันសាមញ្ញដូចបងប្អូនគិតទេมันសាមញ្ញទេគេដើរដល់ណាដល់ណីហើយគេគិតអំពីការកសាងនៅ
ការបញ្ចូលកម្លាំងតបរបៀបម៉េចគេគិតតាំងអំពីការគ្រប់គ្រងតាមផ្លូវច្បាប់គ្រប់គ្រងផ្លូវច្បាប់នេះគឺសភាហ្នឹងរបៀបណាគេគិតអំពីរបៀបកសាងនៅការគ្រប់គ្រងរួមនៅថ្ងៃក្រោយនឹងរបៀបណារួចតាមបាច់ទៅហើយហើយបងប្អូននៅតែនាំគ្នានិយាយតាមហ៊ុនសែនហ៊ុនម៉ាណែតថា25ឆ្នាំហើយបើគេយកបាត់ហើយគឺបាត់មែនណាបងខាងថ្ងៃក្រោយបាត់មែនណាបងប្អូនដូច្នេះនាំគ្នាពិចារណាឡើងវិញណាបងប្អូនរឿងនេះមួយណាបងប្អូនរឿងនេះមួយគួរណាស់តែមានសិក្ខាសាលាជាអន្តរជាតិមួយរបស់ខ្មែរដើម្បីនិយាយឲ្យច្បាស់ដើម្បីនិយាយច្បាស់តែម្ដងណាខ្ញុំចង់ឃើញអាមានសិក្ខាសាលាបែបហ្នឹងអញ្ចឹងហើយកុំឲ្យបងប្អូននៅស្រពេចស្រពិលថាគេអភិវឌ្ឍសេដ្ឋកិច្ចទេបងប្អូនគ្មានវៀតណាមឯណាមកចិត្តល្អដើម្បីអភិវឌ្ឍសេដ្ឋកិច្ចខ្មែរឡើយគ្មានទេហើយខ្ញុំស្ដាប់លោកសៅសុខាគាត់ថាការអភិវឌ្ឍនឹងត្រូវតែមានការចូលរួមពីប្រទេសជិតខាងយើងមិនអាចអភិវឌ្ឍខ្លួនឯងបានទេត្រូវត្រូវតែមានការចូលរួមពីប្រទេសនានាប៉ុន្តែនៅលើពិភពលោកនេះការអភិវឌ្ឍទាំងឡាយណាដែលមាននិន្នាការឈ្លានពានគេមិនដែលទទួលទេគេអត់ទទួលទេហើយជួយការអភិវឌ្ឍដែលមានការនៅក្នុងពីអឺរ៉ុបពីអាមេរិកពីជប៉ុនមិនទទួលមិនស្ដារប្រជាធិបតេយ្យដើម្បីទទួលហើយអីទទួលការអភិវឌ្ឍដែលមានភាពស្របិចស្របិលក្នុងការអនុវត្តនយោបាយឈ្លានពានរបស់វៀតណាមអញ្ចឹងមានន័យថាលោកគុនសានលោកបើកឲ្យវៀតណាមចូលដើម្បីឈ្លានពានណាទោះបីជាគាត់មានទស្សនៈគំនិតថាគាត់ស្រឡាញ់ជាតិក៏ដោយប៉ុន្តែអានេះនយោបាយបើកឲ្យគេឈ្លានពានហើយការនិយាយថាស្រឡាញ់ជាតិត្រូវអនុវត្តព្រោះខ្លួនជាអ្នកដឹកនាំមិនមែនយកគំនិតទ្រឹស្ដីថាខ្លួនគ្រួសារខ្លួនទៅធានាហើយគេជឿទៅទេអត់ទេពីព្រោះប្រវត្តិកន្លងមកគេអត់អាចជឿបានទេអរគុណច្រើនបាទអរគុណណាស់លោកកំសត់ក្នុងការដែលចូលរួមបកស្រាយទៅលើប្រធានបទនៅថ្ងៃនេះហើយខ្ញុំសង្ឃឹមថាបងប្អូនចូលរួមជាតិដែលតាមដានការផ្សាយបន្តផ្ទាល់ក៏ដូចជាការចូលរួមស្ដាប់នៅពេលបន្តនឹងស្ដាប់យល់អំពីហានិភ័យរបស់ប្រទេសកម្ពុជាហើយនឹងចូលរួមណាចូលរួមទាំងអស់គ្នាក្នុងនាមជាខ្មែរត្រូវចេះការពារទឹកដីរបស់ខ្លួនដើម្បីជៀសវាងអនាគតទៅគេហៅថាប្រវត្តិសាស្ត្រចាក្នុងការដែលខ្លួនបានប្រដាក់ប្រដោយឲ្យវៀតណាមលេបត្បាក់ទឹកដីរបស់ខ្លួននៅពេលដែលខ្លួននៅមានជីវិតនៅឡើយហើយជាចុងក្រោយលោកគឹមសុខអាចមានអីជាការប្រដាប់ប្រាំទៅដល់ជនរួមជាតិមុននឹងបាត់កម្មវិធីបាទអរគុណទេបាទសូមជម្រាបបាទចាអរគុណណាស់លោកគឹមសុខក៏ដូចជាបងប្អូនប្រិយមិត្តដែលតាមដានការទស្សនាការផ្សាយបន្តផ្ទាល់បាទនៅក្នុងគណៈ